មិនក្នុងសមុទ្រខ្ញុំបបោះតាមអន្ទុយទៅណាកំពើកបាបាក់បោពូជ្រែងចិត្តវល់គូចែកមិនអើយម៉ែអើខ្មែរត្រូវរក្សាជាតិប្រៃពីដើមបាញ់ចប់ជុំរំជួយសមុទ្រអាចទៅស្ងប់ទឹកសាប10ដោប្រៃមិនបានសង្គ្រាមពុំសាំងបបផ្លាញខ្មែរនយោបាយមិនសុខសាបាត់បធសើបាត់តាមចាំងសំឡាប់មើលឲ្យចិត្តកិច្ចជួបពីបាត់ទឹកអើទឹកប្រៃមិនទៅជាសាបតែក្លាហានប្រាប់ពូមានសមបាត់បបបាំងខលអូជាឆ្នាំអនសា23ដុល្លារច្បាប់ខ្មែរខ្លាំងសង់បំផ្លាញខ្មែរនយោបាយមិនសុខសាស្លាប់ពធសើបាត់ដាក់ចាំងសំឡាប់ធ្វើឲ្យសេដ្ឋកិច្ចជួបវិបត្តិទឹកអើទឹកប្រៃមិនទៅជាសាបតែក្លាហានប្រាប់ពូជមានសមបត្តិបាក់បាក់ខលអូជាឆ្នាំអនសា23ដុល្លារច្បាប់ខ្មែរខ្លាវិញពុទ្ធពិធរព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ1991ការផ្សាយនៅពេលល្ងាចពួកយើងតែងតែធ្វើការផ្សាយរៀងរាល់ថ្ងៃរយៈពេល2ម៉ោងគឺ5កន្លះដល់7កន្លះប្រធានបទថ្ងៃនេះគឺថាតើមុននឹងអាចបង្កើតរដ្ឋធម្មនុញ្ញឆ្នាំ93ថាតើត្រូវអនុវត្តអ្វីខ្លះដែលប្រធានបទនេះគឺប្រធានបទល្ងីនេះគឺរបៀបនៃការបង្កើតរដ្ឋធម្មនុញ្ញតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហើយថ្ងៃនេះជាវីដេអូភាគទី2015ថ្ងៃហើយអញ្ចឹងបងប្អូនណាដែលចង់ចូលរួមនៅក្នុងការផ្សាយល្ងីនេះមានវិធីសាស្ត្រ2ឬក៏3វិធីសាស្ត្រអាចចូលរួមបានទី1បងប្អូនអាចចុចចូលតាម Zoom
នៅក្នុងការផ្សាយមួយនេះពួកខ្ញុំកំពុងផ្សាយផ្ទាល់ចេញពី Zoom ទី2បងប្អូនអាចធ្វើតាមរយៈលេខទូរស័ព្ទដៃគ្រាន់តែប្រាប់ថាបងប្អូនចង់ចូលរួមនៅក្នុងការផ្សាយផ្ទាល់នេះប្រាប់មកពួកខ្ញុំនឹងជាអ្នកតំណាងទៅបងប្អូនជួយរួមភាសាឯទី3គឺពាក់ព័ន្ធជាមួយនឹងចូលតាម Messenger ឬក៏ចូលតាមប្រព័ន្ធជា Telegram ឬក៏ជាប្រព័ន្ធ WhatsApp អីគឺគាត់ណាបងប្អូនបញ្ជាក់ដែរដើម្បីពួកខ្ញុំបានទេទៅហើយបងប្អូនណាដែលចង់បាននៅឯកសារដែលពួកយើងកំពុងតែធ្វើការបកស្រាយពោលប្រធានបទប្រមាណជា2015ថ្ងៃនេះប្រធានបទនឹងគឺបានមកពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបានមកពីរដ្ឋធម្មនុញ្ញអញ្ចឹងពួកយើងក៏ជជែកពិភាក្សាគឺយករដ្ឋធម្មនុញ្ញយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាគោលហើយបើនិយាយអំពីអក្សរនិងភាសាគឺពួកយើងទៀងទាត់តាមវចនានុក្រមសម្តេចតង់ជូណាតធ្វើជាគោលណាអញ្ចឹងបងស្រុនអាចបញ្ជាក់បន្ថែមជុំវិញប្រធានបទល្ងាចនេះដើម្បីឲ្យពួកយើងបានជួយឆ្លើយគ្នាហើយនិងបងប្អូនតន្ត្រីទៀតបានចូលរួមឆ្លើយដែរមិនដឹងសុភាអត់អាចមកវីដេអូបានទេមែនទេអោះបាក់តើពួកបាក់បានល្អពលនិយាយទៅអត់ឃើញនៅក្នុងនោះអត់ឃើញវីដេអូទេណាខ្ញុំនៅតាមផ្លូវមិនទាន់ដល់អាច10នាទីទៀតបងខ្ញុំទៅដល់កន្លែងប៉ុន្តែបងប្អូនអ្វីដែលពួកយើងសុភាអ្វីដែលពួកយើងនឹងចែករំលែកឥឡូវនេះគឺព្យាយាមអញ្ជើញបងប្អូនតាមរយៈ Zoom ឲ្យពួកគាត់ចូលមកឲ្យជជែកគ្នាក្នុង Zoom បានជជែកគ្នាផ្ទាល់មាត់បងឥឡូវនឹងគឺចូលតំបន់ភ្នំហើយអញ្ចឹងអាចនឹងដាច់សេវាបន្តិចទៀតអញ្ចឹងអញ្ជើញមកហើយបន្ទាប់មកអ្វីដែលយើងជជែកគ្នាជាមួយនឹងបងប្អូនជំនួមភាសាដំបូងគេគឺពន្យល់អំពីថាតើអ្វីទៅដំណាក់កាលអន្តរកាលហើយដំណាក់កាលអន្តរកាលនោះគឺត្រូវអនុវត្តអ្វីខ្លះហើយពេលដែលយើងនិយាយពីដំណាក់កាលអន្តរកាលវានឹងជាប់ពាក់ព័ន្ធនឹងការបង្កើតរដ្ឋធម្មនុញ្ញជាមិនខានប៉ុន្តែដល់ពេលវគ្គរដ្ឋធម្មនុញ្ញពួកយើងនឹងពន្យល់លម្អិតថាតើរដ្ឋធម្មនុញ្ញបង្កើតដោយរបៀបណាបានទើបខ្មែរក្លាយទៅជាប្រទេសមួយឯករាជ្យជាប្រទេសមួយដែលមានបូរណភាពទៅទីអញ្ចឹងជាដំបូងនេះសូមឲ្យបើយើងទៅជជែកគ្នាអំពីអ្វីទៅដំណាក់កាលអន្តរកាលហើយតើដំណាក់កាលអន្តរកាលនឹងគឺចាប់ដើមពីសកម្មភាពណាខ្លះជាសកម្មភាពចម្បងប៉ុន្តែឥឡូវនេះសូមសភាជួយបញ្ជាក់ទៅបងប្អូនណាដែលគាត់ចង់ចូលរួមបានតាមរយៈ Zoom ក៏បានឬក៏តាមcall តាមទូរស័ព្ទក៏បានណាបងប្អូនជំនួយភាសានៅទីនេះបងប្អូនណាដែលចង់ចូលរួមនៅក្នុងការផ្សាយបងប្អូនអាចចូលរួមបានព្រោះខ្ញុំធ្វើតាមរយៈកម្មវិធី Zoom ខ្ញុំនឹង copy សំណើជាប់ Zoom ឲ្យបងប្អូនចុចចូលរួមនៅក្នុងការផ្សាយហើយបើមានជាការពិបាកចូលបែបណានោះអាចជួយចន្ទាបាននៅទីនេះព្រោះចន្ទាគឺជាអ្នកបច្ចេកទេសអាចជួយបងប្អូនជំនួយភាសារឿងអាចចូលបានមិនអាចចូលបានណាក្នុងករណីចុចទៅវាមិនលោតចេញអីជាដើមអញ្ចឹងបងប្អូនណាដែលចង់ចូលរួមនៅក្នុងការផ្សាយពីបងកាត់មួយទៀតឲ្យហើយកាត់មួយទៀតឲ្យហើយពលាបងកាត់ដល់បងដាច់ហើយអ្វីដែលយើងណែនាំបងប្អូនគឺថាតើអ្វីជាសកម្មភាពរបស់យើងធ្វើជាប្រចាំថ្ងៃហើយយើងកំពុងរៀបចំធ្វើសកម្មភាពអ្វីផ្សេងទៀតឲ្យបងប្អូនដឹងផងណាចា៎ចា៎អញ្ចឹងទន្ទឹមតាន់ហើយទន្ទឹមនឹងការដែលខ្ញុំបងប្អូនជំរួមជាថាក្នុងករណីបងប្អូនណាដែលអាចចូលរួមបានជាការចូលរួមធ្វើសំណួរក៏ដោយជាការចូលរួម
ចូលរួមឆ្លើយនៅប្រធានបទនេះក៏ដោយគឺខ្ញុំសូមចែករំលែកខ្លះពីសកម្មភាពដែលពួកយើងធ្វើបច្ចុប្បន្ននេះសម្រាប់ឆ្នាំនេះពួកយើងបានបន្ថែមការបដោតពីរទៀតសំខាន់នៅក្នុងកិច្ចការងារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទី1គឺការរៀបចំឲ្យមានជាវគ្គបណ្ដុះបណ្ដាលនៅតាមខេត្តនៅតាមភូមិនៅតាមស្រុកបានន័យថាពួកយើងទៅដល់កន្លែងបងប្អូនជនរួមភាសាក៏រស់នៅតែម្ដងឲ្យតែបងប្អូនណាដែរមានភាពកក់ក្ដៅក្នុងការប្រមូលគ្នាក្នុងការរៀនហើយប្រមូលគ្នាក្នុងការរៀននេះគឺពួកខ្ញុំគិតថាឲ្យតែបាន2នាក់គឺបានហើយមានន័យថាច្រើនជាងនេះក៏ច្រើនចុះគាត់ថាម្នាក់ឯងពួកខ្ញុំមិនទៅព្រោះក្នុងករណីថាថ្ងៃដែលយើងទៅដល់បងប្អូនឈឺជាដើមចឹងយើងអាចខកពេលចឹងយ៉ាងហោចណាស់2នាក់ក៏ពួកខ្ញុំទៅជួបដែរវាបណ្ដោះបណ្ដាលនឹងគឺពួកយើងផ្ដោតទៅលើការឆ្លងយល់អំពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាមួយនឹងប្រវត្តិសាស្ត្រហើយជាពិសេសគឺការផ្ដោតទាំង2ថ្ងៃនេះគឺអាចឲ្យបងប្អូនផ្ដោតឲ្យបានរៀនច្រើនជាងការផ្សាយនេះទៅទៀតប៉ុន្តែការផ្នើតែអាចឲ្យបងប្អូនជំនួយភាសារៀនបានគ្រាន់តែថាដឹងថាពេលវេលាដែលបងប្អូនធ្វើគឺបងប្អូនព្យាយាមឆ្លៀតពេលបំផុតទី2អញ្ចឹងរឿងវគ្គបណ្ដុះបណ្ដាលនេះបងប្អូនដែលចង់ឲ្យមានជីវៈបណ្ដុះបណ្ដាលនេះអាចផ្ញើសារទំនាក់ទំនងមកពួកខ្ញុំណាតាមលេខទូរស័ព្ទក៏បានដែលមានក្បាលលេខទូរស័ព្ទ098097លេខ8លេខហ្នឹងគឺបងស្រូនជាអ្នកកម្មកន្ទុយលេខទូរស័ព្ទគឺ231091លេខដែលសុភាកម្មវិញម្ដងគឺ086ក៏បាន085ក៏បាន231091គឺលេខសុភាកម្មតតែម្ដងជាផែនការគឺពួកយើងបានណាត់អ្នកបន្ទាយស្រីខាងខេត្តសៀមរាបណាពួកយើងបានណាត់គ្នាដោយនៅខាងបន្ទាយស្រីនៅខេត្តសៀមរាបហ្នឹងគឺពួកយើងបានជ្រើសរើសក្នុងខែ3គឺថ្ងៃទី3និងថ្ងៃទី4ខែមីនាឆ្នាំ2023នៅខាងបន្ទាយស្រីហើយផែនការរបស់ពួកយើងបន្តទៀតហ្នឹងគឺនៅខាងរតនគិរីមានបងសុភារតនគិរីមានប្រុសផែនចូលរួមនៅទីហ្នឹងអញ្ចឹងបងប្អូនណាដែលចង់ចូលរួមខាងរតនគិរីគឺពួកយើងជ្រើសរើសយកថ្ងៃទី10ថ្ងៃទី11ខែ3បើនៃតែចេញពីបន្ទាយស្រីពួកខ្ញុំទៅខាងរតនគិរីអាចចូលរួមបានស្វាគមន៍បងប្អូនគ្រប់ខេត្តក្រុងឲ្យតែបងប្អូនចង់ចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះជាយុទ្ធសាស្ត្រមួយទៀតដែរដែលពួកយើងបដោតយកចិត្តទុកដាក់សម្រាប់ឆ្នាំនេះគឺការគូសជាទៅដល់ស្ថានទូតដែលជាភាគីហត្ថលេខីបូករួមជាមួយនឹងស្ថាប័នដែលបានកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងបងប្អូនណាដែលអាចចូលរួមបាននៅក្នុងការទៅគោះទ្វារនេះបងប្អូនវិធីសាស្ត្រងាយៗនៅក្នុងការទៅទី1ឲ្យតែបងប្អូនក្លាហាននៅក្នុងការធ្វើថាក្នុងនាមជាពលរដ្ឋទី2គឺបងប្អូនណាដែលអាចឆ្លៀតពេលនិងមានធនធាននៅក្នុងការមកដល់ទីក្រុងភ្នំពេញព្រោះមិនមែនមករាល់ថ្ងៃទេអញ្ចឹងបងប្អូនអាចឆ្លៀតមកមួយខែម្ដងគឺមកជួបពួកគេផ្ទាល់ហើយទី3គឺបងប្អូនផ្ញើសារមកកាន់ពួកគេដែលជាស្ថានទូតថាតែស្ថានទូតអាមេរិកស្ថានទូតបារាំងស្ថានទូតឥណ្ឌូនេស៊ីម៉ាឡេស៊ីកាណាដាជប៉ុនជាដើមហើយនឹងស្ថាប័ននៃការចេញពីកិច្ចព្រមព្រៀងឬក៏មកតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាក់ស្ដែងគឺតាកូមារ៉ូប
ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនាយរេការពិសេសអង្គការសហប្រជាជាតិជាដើមណាអញ្ចឹងនេះជាយុទ្ធសាស្ត្រ2បន្ថែមទៀតដែលពួកយើងផ្ដោតយកចិត្តទុកដាក់សម្រាប់ឆ្នាំនេះខ្ញុំគិតថាមានការចែកចម្លែកជាការណែនាំជូនបងប្អូនឲ្យដឹងអ្វីដែលពួកយើងផ្ដោតប្រពន្ធនឹងសិនឯការដែលបងប្អូនអាចចង់ចូលរួមតាម Zoom អាចចុចតាមតំណភ្ជាប់ដែរបានខ្ញុំបានដាក់នៅទីនេះបងប្អូនសូមអញ្ជើញចុចមកទីនេះចុះអញ្ចឹងខ្ញុំសូមឲ្យចន្ទធាឬក៏បងស្រូនឬក៏ខ្ញុំដែរនឹងឆ្លើយសំណួរតែម្ដងនោះព្រោះមានសំណួរពីលៀងហួតបានសរសេរជា comment មកហើយដែលសំណួរហ្នឹងគឺលៀងហួតបានសួរថាតើមានវិធីសាស្ត្របែបណាដើម្បីឲ្យមានភាពក្លាហានធ្វើទំនាក់ទំនងជាមួយមន្ត្រីតាមមូលដ្ឋាននេះជាសំណួររបស់លៀងហួតអាចចន្ទធាជាអ្នកចូលរួមជួយចូលរួមគណិតបានទេសូមអញ្ជើញបងប្អូនហើយអរគុណច្រើនហើយសូមជម្រាបសួរបងប្អូននៅក្នុង Zoom ហើយជម្រាបសួរបងប្អូនជនរួមភាសានិងសូមថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គហើយដោយសារតែអធិស្ឋានបានបើកវីដេអូទេគឺដោយសារតែកាមេរ៉ាកុំព្យូទ័រខូចអត់បើកអត់កើតអញ្ចឹងទៅបានចូលរួមជាសំឡេងហ្នឹងហើយអរគុណដែលបានចូលរួមថ្ងៃនេះដែរហ្នឹងហើយអរគុណបងលឹងហួតដែលបានសួរហើយខ្ញុំគិតថាខ្ញុំអាចចូលរួមជាគំនិតតាមអ្វីដែលខ្ញុំយកឃើញគាត់ថាជាបទពិសោធន៍ជាស្ដែងក៏ខ្ញុំមិនសូវជាបានធ្វើការងារជាមួយនឹងមន្ត្រីដែរដោយសារតែភាគច្រើននៃជីវិតរបស់ខ្ញុំគឺធ្វើតែការងារហើយជាច្រើនហ្នឹងគឺតែងតែចេញពីប្រទេសខ្លួនហ្នឹងដូចបច្ចុប្បន្នក៏មកដល់ប្រទេសកូរ៉េក៏មកធ្វើការងារទៀតអញ្ចឹងវាមិនអាចថាមានបទពិសោធន៍ដែលដឹងទាំងអស់ហ្នឹងគាត់ថាតាមអ្វីដែលយល់ឃើញក៏ដូចជាគំនិតខ្លះខ្លះនឹងតតងថាតើធ្វើបែបណាដើម្បីអាចចូលរួមធ្វើការងារជាមួយនឹងមន្ត្រីអត់សោះបងជួយជែកសំណួរម្ដងទៀតកុំឲ្យតែចែកទៅខកសំណួររបស់លេងហួតសួរថាតើមានភាសាបែបណាទៅធ្វើឲ្យយើងអាចក្លាហាននៅក្នុងការទំនាក់ទំនងជាមួយនឹងមន្ត្រីថ្នាក់មូលដ្ឋានមានវិធីសាស្ត្រអីបាទបងហ្នឹងហើយអរគុណម្ដងទៀតហើយហ្នឹងហើយសម្រាប់ខ្ញុំខ្ញុំគិតថាដើម្បីឲ្យយើងមានភាពក្លាហានឬក៏យើងកុំខ្លាចនៅក្នុងការចូលរួមជាមួយគាត់លុះត្រាតែយើងចាប់ផ្ដើមស្គាល់អំពីគាត់ជាមុនទីមួយខ្ញុំគិតថាយើងគួរតែស្វែងយល់អំពីអត្តចរិតឬក៏របៀបធ្វើការរបស់ពួកគាត់ហើយទីពីរគឺយើងព្យាយាមនៅក្នុងការចូលទៅក្បែរគាត់ម្ដងបន្តិចម្ដងបន្តិចតាមលទ្ធភាពតាមសមត្ថភាពដែលយើងអាចចូលធ្វើទៅបានហើយខ្ញុំគិតថាគាត់ដែលជាការជួបគាត់តាមភូមិយើងជម្រាបសួរគាត់ឬក៏សួរគាត់ល្អមសួរសុខសប្បាយលោកពូឬល្អមគាត់អញ្ជើញទៅណាជាដើមខ្ញុំគិតថាវាគឺជាការចាប់ផ្ដើមនៃការបង្កើតនៃភាពស្និទ្ធជិតស្និទ្ធរវាងពលរដ្ឋនិងមន្ត្រីដឹកនាំមូលដ្ឋានរបស់យើងផ្ទាល់ហើយជាពិសេសធ្វើឲ្យយើងនឹងមានអារម្មណ៍ថាមិនស្ថិតក្រោមសម្ពាធឬក៏ភ័យខ្លាចនៅពេលដែលជួបពួកគាត់ដោយសារតែគាត់គឺជាអ្នកដែលមានទូនីតិឬក៏យើងគិតថាគាត់ជាខ្ពស់ជាងយើងជាចាស់ជាទុំអីជាដើមអញ្ចឹងចំណុចទី2ដែលខ្ញុំគិតថាយើងគួរតែធ្វើគឺក្នុងចំណុចនេះហើយទី3គឺយើងគិតយើងព្យាយាមទំនាក់ទំនងមួយគាត់ដោយប្រើពាក្យដែលគោរពឬក៏និយាយជាមួយគាត់ដោយពាក្យល្អៗមានក្រមសីលធម៌
ហើយយើងអាចចាប់ផ្ដើមជជែកឬសួរជាមួយគាត់ដោយលើកឡើងជាសំណួរឲ្យបានច្រើនជាងការណែនាំឬក៏ជាការផ្ដល់គំនិតអីផ្សេងៗទៅដល់គាត់ពុយព្រោះថាគាត់គឺជាមន្ត្រីចាស់ចាស់គាត់មានបទពិសោធន៍គឺគាត់មានការយល់ដឹងច្រើនហើយបើសិនជាយើងចូលទៅក្នុងន័យថាឃើញគាត់ខុសចំណុចណាមួយក៏ដោយហើយយើងទៅរបៀបនិយាយផ្គាប់វិជ្ជាអញ្ចឹងគឺគាត់តែងតែអាចនឹងមានអារម្មណ៍អន់ចិត្តឬក៏គិតថាយើងជាក្មេងមិនគួរណាប្រើពាក្យដែរមិនសមរម្យឬក៏ចេះដឹងជាងគាត់អីអញ្ចឹងជាដើមអានេះខ្ញុំគិតថាយើងគួរតែការនិយាយរបស់យើងវាក៏ជាសារៈសំខាន់ដែរទី4ខ្ញុំគិតថាយើងគួរតែព្យាយាមចូលរួមនៅក្នុងកិច្ចការងារមូលដ្ឋានពាក់ព័ន្ធនឹងកិច្ចការងារសង្គមក្តីការងារនានាដែរដែលមាននៅក្នុងឃុំឧទាហរណ៍ថាជាការចូលរួមប្រជុំតាមភូមិឬក៏វេទិកាតាមឃុំឬក៏ជាកិច្ចការងារសង្គមតាមតំបន់របស់យើងសហគមន៍របស់យើងដូចជាការសម្អាតបរិស្ថានការចូលរួមស្ដារលូឬក៏ការស្វែងរកអ្វីមួយដែលខាងឃុំគាត់តម្រូវការឬក៏ត្រូវការយុវជនអញ្ចឹងខ្ញុំគិតថាយើងគួរតែព្យាយាមចូលរួមគ្រប់សកម្មភាពទាំងអស់នឹងជាមួយគាត់ដើម្បីបង្កើតទំនាក់ទំនងឲ្យគាត់ស្គាល់ហើយនឹងបានជជែកញឹកញាប់ជាមួយនឹងពួកគាត់បន្ទាប់មកខ្ញុំគិតថានៅពេលដែលយើងទទួលបានទាំងអស់នឹងខ្ញុំគិតថាយើងអាចនឹងចូលរួមធ្វើការឬក៏ធ្វើកិច្ចការងារជាមួយគាត់នឹងដោយមិនមានអារម្មណ៍ភ័យព្រួយឬក៏យើងទទួលសម្ពាធអីពីគាត់ជាដើមក៏ប៉ុន្តែខ្ញុំគិតថាការធ្វើការងារបែបនេះយើងអត់អាចប្រខំបានទេយើងត្រូវការពេលវេលាម្ដងបន្តិចទៅតាមធ្វើម៉េចឲ្យវាសមស្របជាមួយនឹងដែលយើងអាចចូលរួមធ្វើទៅបានហ្នឹងហើយអរគុណច្រើនបងខ្ញុំគិតថាមានគំនិតតែប៉ុណ្្នឹងទេចាអញ្ចឹងខ្ញុំក៏សូមចូលរួមគំនិតខ្លះដែរព្រោះអ្វីដែលជាបានលើកហ្នឹងគឺសុទ្ធតែជាចំណុចខ្លឹមខ្លឹមឲ្យដែរប៉ុន្តែខ្ញុំសូមរៀបឲ្យទៅជាចំណុចខ្លះខ្លះដែរទៅចោះត្រង់ថាវិធីសាស្ត្រដែលពួកយើងចង់ខ្លះហាននៅក្នុងការជួបមន្ត្រីថ្នាក់មូលដ្ឋានទី1គឺអ្នកដែលចង់ជួបមន្ត្រីថ្នាក់មូលដ្ឋានហ្នឹងបងប្អូនសម្រេចចិត្តថាបងប្អូននឹងធ្វើសិនព្រោះការសម្រេចចិត្តនេះមានសារៈសំខាន់ណាស់នៅពេលដែលបងប្អូនសម្រេចចិត្តថានឹងក្លាហានទៅធ្វើពេលដែលមានប្រតិកម្មណាមួយឬក៏ទទួលផលអវិជ្ជមានណាមួយគឺបងប្អូនត្រូវចូលរួមនៅទទួលខុសត្រូវព្រោះពេលដែលយើងនិយាយពីភាពក្លាហាននេះគឺมันនិយាយតែភាពក្លាហានមួយឆាវឬក៏ទៅតែម្ដងហើយត្រូវបានអ្នកដែលពាក់ស្លាកជាអាជ្ញាធរជាមន្ត្រីជេរប្រមាថហើយយើងឈប់ទៅទេគឺនិយាយនេះគឺទៅក្នុងនាមធ្វើជាពលរដ្ឋសកម្មទៅក្នុងនាមធ្វើជាពលរដ្ឋឯកតនាមទៅក្នុងនាមធ្វើជាប្រជាពលរដ្ឋនីតិរដ្ឋអញ្ចឹងទី1ងាយគឺការសម្រេចចិត្តថាខ្ញុំនឹងក្លាហានទៅជួបអាជ្ញាធរខ្ញុំនឹងក្លាហានទៅទំនាក់ទំនងពីព្រោះបើយើងមើលគឺពលរដ្ឋនិងអាជ្ញាធរនិងមន្ត្រីគឺมันអាចខ្វះគ្នាបានយើងជាពលរដ្ឋក៏មិនអាចខ្វះមន្ត្រីបានមិនអាចខ្វះមេដឹកនាំបានឯមេដឹកនាំឯមន្ត្រីនោះងារដល់មេដឹកនាំងារដល់មន្ត្រីមែនតែមិនអាចខ្វះប្រជាពលរដ្ឋបានទេមិនដែលមានមេភូមិឯណាគេហៅថាជាមេភូមិបើអត់មានពលរដ្ឋនៅក្នុងការគ្រប់គ្រងនៅក្នុងការដឹកនាំភូមិនឹងទេមានតែសត្វមានតែរុក្ខជាតិគឺមិនអាចឈ្មោះថាជាមេភូមិឡើយ
ចំណុចទី2ដែលយើងអាចក្លាហានបានគឺត្រង់ថាធម្មតាយើងអាចក្លាហានទៅលើរបស់ណាមួយលុះត្រាតែយើងរៀនលុះត្រាតែយើងស្គាល់យើងមានព័ត៌មានពីរបស់ទាំងអស់ហ្នឹងឧទាហរណ៍ចង់ចូលមន្ត្រីភូមិហ៎យើងអានសិនថាតើមន្ត្រីភូមិមានតួនាទីកាតព្វកិច្ចអីចង់ជួបមន្ត្រីឃុំចង់ជួបមន្ត្រីស្រុកយើងអានសិនទីតួនាទីពីកាតព្វកិច្ចរបស់ពួកគេយើងហៅថាក្រមសីលធម៌និងវិជ្ជាជីវៈពួកការទៅដោយយើងស្គាល់មុខងារយើងស្គាល់ក្រមសីលធម៌វិជ្ជាជីវៈគឺវាខុសស្រឡះអំពីការដែលយើងទៅរកពួកគេដោយយើងមិនចេះមិនដឹងមិនស្គាល់បើយើងមិនចេះមិនដឹងមិនស្គាល់ដឹងតែទៅគឺខ្លាចដឹងតែទៅគឺអន់លំទោនដឹងតែទៅគឺអត់ទៅទៅជាចង់ទៅរកសេវាអីគ្រាន់តែគេសម្លុតបន្តិចយើងទៅជាពុករលួយជាដើមអញ្ចឹងគន្លឹះទី2ចង់ក្លាហានគឺការរៀនពីក្រមសីលធម៌វិជ្ជាជីវៈនិងស្ថាប័ននឹងឲ្យយើងស្គាល់ក្នុងនាមជាពលរដ្ឋយើងអាចកាត់បន្ថយការភ័យខ្លាចការតក់ស្លុតរបស់យើងបានហើយទី3គឺការហ្វឹកហាត់មានតែការហ្វឹកហាត់ទេធម្មតាដូចយើងផ្សាយនេះអញ្ចឹងបើវីដេអូលើកទី1នឹងឥឡូវវីដេអូភាគទី2015ថ្ងៃគឺភាគទី2015ថ្ងៃនឹងខ្លះហានជាងវីដេអូទី1ទី2ថ្ងៃណាគូការហ្វឹកហាត់ហើយការហ្វឹកហាត់ពេលដែលយើងបន្តហ្វឹកហាត់ទៅយើងនឹងធ្វើបានកាន់តែល្អត្រង់ថាទៅលើកទី1ញ័រដៃញ័រជើងភ័យញយញញ័រទៅលើកទី2យើងរកវិធីកាត់បន្ថយទៅលើកទី3កាត់បន្ថយបានជាងមុនហើយអាចកាន់បិចកាន់សិភើសរសេរទៀតឃើញមន្ត្រីឃុំនិយាយអីយើងសរសេរយើងកត់ត្រាយើងគូចំណាំអញ្ចឹងមានតែការហ្វឹកហាត់ទេណាចំណុចទី3គឺការហ្វឹកហាត់ហើយការហ្វឹកហាត់នេះដែលហ្វឹកហាត់ទៅជួបមន្ត្រីថ្នាក់មូលដ្ឋានហើយយើងអាចជាប្រយោជន៍ដល់ជាតិពេលដែលយើងហ្វឹកហាត់គឺប្រកបទៅដោយសីលធម៌គឺសីល5ព្រោះបើយើងទៅហ្វឹកហាត់ដែរប៉ុន្តែយើងទៅដោយការជេរប្រមាថក៏មិនអាចឲ្យយើងទៅរកមន្ត្រីមូលដ្ឋានហើយឲ្យពួកគេបំពេញតួនាទីកាតព្វកិច្ចហើយអាចជួយជាតិបានដែរអញ្ចឹងការហ្វឹកហាត់គឺហ្វឹកហាត់ដោយវកាត់ដោយសិលសមាធិបញ្ញាការមិនវិនិច្ឆ័យដែលខ្ញុំគិតថាចំណុចនេះក៏ចន្ទាបានលើកដែរហើយត្រង់ថាចន្ទាថាគឺយើងចូលរួមមើលការងាររបស់គេកិច្ចការងារគេខ្លះយើងអាចទៅប្រជុំជាមួយគេយើងអាចចូលរួមសកម្មភាពរបស់គេវាសិតតែជាចំណែកនៃការដែលយើងវកាត់ជាមួយនឹងពួកគេ
ទៅញុំខ្ញុំលើប៉ុន្តែប្រហែលជាលើឲ្យទៅដល់គ្រប់និយាយសិនបងប្អូនជំនួសវិសាលើវិញនៅបងប្អូនអូខេកោះលើសំឡេងវិញហើយញុំខ្ញុំលើប៉ុន្តែប្រហែលជាលើឲ្យទៅដល់គ្រប់និយាយសិនតោះឥឡូវខ្ញុំគិតថាលើវិញនៅបងប្អចូាំនដោយសារប្រហែលជាខ្ញុំចែកចំលេងមិនអាចបានលើសំបីតែមួយចំណុចចឹងឥឡូវខ្ញុំអត់ទាន់ដាក់ខ្ញុំអត់ទាន់ចែកចំលេងម្ដងទៀតទេខ្ញុំសូមឲ្យបងចិន្តាសិនបងបានចូលរួមកាត់តែហើយបងចង់ជួយឆ្លើយសំណួរដែលបានផ្សាយដែលបានដែលលេងហួតបានសួរឬក៏បងចូលរួមជាគំនិតអីនៃប្រធានបទបងអាចសូមចាប់ដើមបានថាប្រហែលជាខ្ញុំចែកចំលេងមិនអាចបានលើសំបីតែមួយចំណុចចឹងទៅវិញបាត់ហើយខ្ញុំអត់ទាន់ចែកអញ្ចឹងបើចេញទៅវិញបាត់ហើយបងសូនអាចចូលរួមឥឡូវបានទេឬក៏បងត្រូវ10នាទីទៀតចូលបានហើយចូលបានចាអញ្ចឹងបងចូលមកបងចូលមកព្រោះមិញឃើញបងដែរខ្ញុំឃើញមបកងកលាក់ទៀតចាឃើញបងឃើញណាតោះបងប្អូនពូនលៀងហួតបើថាចូលសួរហើយមិនដេចក៏មិនចូលសួរនៅចាំអាចលឹបលោផ្ញើសាអីបែបនៅទីនោះអត់ចូលឡាយកទៅសំណួរដែលបងនាងហួតបានសួរនោះខ្ញុំស្គាល់តែថែមតែមួយកន្លឹះទេដើម្បីឲ្យខ្លាហានធ្វើការងារជាមួយមន្ត្រីណាដើម្បីឲ្យខ្លាហានធ្វើការងារជាមួយមន្ត្រីគឺឈប់ខ្លាចឈប់ខ្លាចតែឈប់ខ្លាចខ្លាហានហើយណាបងប្អូនអញ្ចឹងដូចជាមិនពិបាកអីនឹងធ្វើសោះសម្រាប់ចិត្តតែឈប់ខ្លាចទៅខ្លាហានណាមិនចឹងអើបងប្អូនឥឡូវគិតមើលយើងចង់ឲ្យឈប់ខ្លាចយើងចង់ខ្លាហានដល់យើងឈប់ខ្លាចមិនចឹងអើឡើយអ្នកឃើញអាញាធោះខ្លាចអីឬក៏អានឹងខ្លាហានបើអ្នកនៅសម្រាប់ចិត្តខ្លាចតើខ្លាហានអត់អត់ចង់មើលចង់ឈប់ខ្លាចដល់តែខ្លាហានណាគេសោភាពអានជាហើយណាកន្លឹះមួយចំនួនកន្លឹះមួយចំនួនដូចជាយើងត្រូវរៀនអំពីមន្ត្រីយើងរៀនក្រមសីលធម៌វិជ្ជាជីវៈមន្ត្រីយើងត្រូវតែទៅដូចជាបងអូនចន្ទធាបានលើកឡើងអញ្ចឹងយើងឧស្សាហ៍ទៅចូលរួមប្រជុំជាមួយនឹងមន្ត្រីភូមិមន្ត្រីឃុំមន្ត្រីប៉ុស្តិ៍ហើយនឹងមានករណីរឿងក្តីក្តាំងអីកើតឡើងយើងធ្វើជាពលរដ្ឋឯកសារនាមពលរដ្ឋនីតិរដ្ឋពលរដ្ឋសកម្មអីជាដើមអាហ្នឹងគឺស្ដាប់កន្លឹះហើយណាអញ្ចឹងខ្ញុំសូមមិនបន្តចំណុចនេះទេឥឡូវសភាយើងនឹងប្រហែលជាបើមានបើអត់មានបងប្អូនផ្សេងទៀតមកចូលរួមឬក៏ឃើញបងប្អូនចិន្តាចូលមកវិញហើយអាចសួរបងប្អូនចិន្តាទៅណាបងប្អូនចិន្តាអាចចូលរួមបានតើបងចិន្តាជំរាបសួរបងមានអីចូលរួមចង់សួរសំណួរចង់ឆ្លើយប្រធានបទឬក៏ចង់ជួយឆ្លើយសំណួររបស់គ្រឿងហួតណាអាចចូលរួមបានជួយឲ្យសញ្ញាផងចាស់ចាស់សូមជួយចាអរគុណសូមអត់បើករូបទេចឹងមិញចូលមកហើយអត់បានលឺសំឡេងអង្ភិហៅដល់ពេះវាដាច់ទៅវិញទៅត្រូវហើយព្រោះសំឡេងខ្ញុំដាច់អស់ហើយលីងមក10នាទីហ្នឹងដាច់អស់ហ្នឹងឃើញបងចាចាសូមជឿគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាអឺអីដែលខ្ញុំគិតហ្នឹងខ្ញុំក៏អត់ទាន់បានធ្វើដែរព្រោះកាលពីមុនគឺអត់ទាន់បានស្គាល់ច្បាស់គឺក៏អត់ខ្លាចមន្ត្រីដែរគ្រាន់តែថាអត់អត់ហ៊ានដោយសារតែយើងអត់ស្គាល់ក្រមសីលធម៌វិជ្ជាជីវៈរបស់ពួកគាត់
ពេលខ្លះពេលដែលគាត់និយាយទៅវាហាក់ដូចជាមិនសមស្របឧទាហរណ៍ថាគាត់ត្រូវបំពេញកាតព្វកិច្ចនៅក្នុងការមើលភូមិរបស់យើងត្រូវជួយផ្ដល់ដំណឹងដល់ព័ត៌មានឲ្យពលរដ្ឋអីជាដើមប៉ុន្តែគាត់អត់ធ្វើអញ្ចឹងហើយដល់ពេលយើងសួរគាត់ទៅគាត់ថាអាហ្នឹងបើគាត់ទៅធ្វើវាត្រូវចាក់សាំងអស់សាំងអស់អីអញ្ចឹងណាវាត្រូវចំណាយលុយនៅក្នុងការចាក់សាំងអីជាដើមអញ្ចឹងយើងស្ដាប់ទៅហាក់ដូចជាវាមិនសមស្របប៉ុន្តែដោយសារតែយើងអត់ចេះពីក្រមសីលធម៌វិជ្ជាជីវៈរបស់គាត់ហើយអត់ដឹងថាការងារទួលនីតិកតាបកិច្ចរបស់គាត់នឹងត្រូវធ្វើទៅលើរឿងហ្នឹងយើងអត់ហ៊ាននិយាយអត់ហ៊ានអីទេយើងគ្រាន់តែស្ដាប់ទៅមិនសមទំនងហើយយើងទុកក្នុងចិត្តប៉ុន្តែផ្ទុយទៅវិញយើងគ្រាន់តែគិតណាយើងអត់បានទៅថាអីគាត់ទេព្រោះកាលហ្នឹងទោះជាអត់ទាន់ស្គាល់ច្បាស់ប៉ុន្តែវាមានសីលធម៌ខ្លះនៅក្នុងខ្លួនហើយហើយដល់ពេលឥឡូវស្គាល់ច្បាស់មិនមែនថាស្គាល់ច្បាស់ហើយអត់សីលធម៌ទេណានិយាយអញ្ចឹងណាចង់បញ្ជាក់ថាឥឡូវហ្នឹងគឺវាបានប្រសើរជាងមុនថានៅពេលដែលបើសិនជាជួបរឿងបែបនឹងកើតឡើងទៀតយើងអត់ចាំបាច់យើងវារៀងមិនត្រូវមិនសូវខ្លាចជាងមុនព្រោះយើងដឹងថាអូអាហ្នឹងកាតព្វកិច្ចរបស់គាត់យើងអាចប្រើជាសំណួរបានហ្នឹងគឺជារឿងមួយដែលខ្ញុំគិតពេលដែលឮសំណួរហ្នឹងប៉ុន្តែខ្ញុំសូមត្រឡប់មកវិញពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងថាយើងត្រូវធ្វើម៉េចទីមួយគឺយើងសម្រេចចិត្តថាយើងក្លាហានណាយើងសម្រេចចិត្តថាយើងក្លាហានហើយទីពីរគឺយើងធ្វើវាធម្មតាមិនមែនតែរឿងជួបមេភូមិទេសូម្បីតែរឿងរៀនច្បាប់នេះថ្ងៃផ្សាយច្បាប់លើកទី1ដំបូងខ្ញុំនិយាយគាំងនឹងម៉ានដងនៅក្នុងក្រមស្ត្រីប៉ុន្តែពេលដែលខ្ញុំសាឡបងជជែកជាម្ដងជាពីរដងយូរយូរទៅខ្ញុំអាចមានការជជែកបានប្រសើរសម្រាប់ខ្ញុំជាងមុនអញ្ចឹងពីមួយជំហានទៅមួយជំហានគឺវាបានកាន់តែប្រសើរនៅពេលដែលយើងប្រឹងរៀនហើយយើងព្យាយាមនិយាយជាមួយព្យាយាមនិយាយនេះខ្ញុំនិយាយរឿងច្បាប់ប៉ុន្តែក៏វាអត់ខុសគ្នាជាមួយនឹងការជជែកជាមួយនឹងភូមិរបស់យើងដែរទី3ដែលខ្ញុំយល់ថាជាចំណែកដែលខ្ញុំចង់ខ្ញុំគិតថាខ្ញុំនឹងធ្វើរឿងហ្នឹងហើយខ្ញុំចែករំលែកគឺពាក់ព័ន្ធជាមួយនឹងការគិតរបស់យើងគឺគិតវិជ្ជមានទោះជាគាត់មានអតីតកាលដែលជាជនថាជាជនពុករលួយចាស់ឬក៏គាត់កំពុងតែធ្វើរឿងខ្វាក់រឿងខ្លះដែលវាមើលទៅវាមិនសមវាមិនត្រូវជាមួយនឹងក្រមសីលធម៌របស់គាត់ប៉ុន្តែយើងកុំគិតអវិជ្ជមានជាមួយគាត់យើងត្រូវចាត់ទុកយើងត្រូវចាត់ទុកផងហើយក៏យើងមើលឃើញផ្ទាល់ដែរមែនអត់ព្រោះភូមិរបស់យើងគឺគាត់ជាមន្ត្រីនៅក្នុងភូមិរបស់យើងហ្នឹងគាត់មិនមែនមកពីខេត្តបាត់ដំបងមកធ្វើមេភូមិរបស់យើងណាយើងនៅកំពង់ឆ្នាំងគាត់នៅខេត្តបាត់ដំបងមកធ្វើមេភូមិរបស់យើងមិនមែនអញ្ចឹងណាគឺគាត់កើតជាណាគាត់អ្នកនៅនឹងតាំងពីយូរយ៉ាងហោចក៏5ទៅ10ឆ្នាំដែរមែនអត់បានគាត់អាចធ្វើមេភូមិអញ្ចឹងយើងអាចនឹងស្គាល់គាត់បានខ្លះហើយអញ្ចឹងយើងចាត់ទុកដូចជាញាតិចិត្តខាងឬក៏ពូមីងអ៊ំអីជាដើមអញ្ចឹងអាដែលយើងចាត់ទុកបែបហ្នឹងដែលធ្វើឲ្យយើងវាមានភាពស្និទ្ធស្នាលជាងយើងគិតថាគាត់ជាមន្ត្រីអសិលធម៌យើងគិតអវិជ្ជមានមួយគាត់អញ្ចឹងធ្វើឲ្យយើងហ្នឹងមិនត្រឹមតែមិនក្លាហានទេធ្វើឲ្យយើងអាចនឹងបាត់បង់បញ្ញាដោយសារតែយើងអាចនឹងមានការខឹងសម្បាអីជាដើមណាអញ្ចឹងខ្ញុំគិតថា3ចំណុចនេះគឺជាចំណុចដែលខ្ញុំនឹងធ្វើព្រោះរឿងហ្នឹងវាយើងខ្ញុំក៏ត្រូវតែធ្វើជាពលរដ្ឋសកម្មឬក៏ពលរដ្ឋឯកតានាមនៅក្នុងការធ្វើពីភូមិឃុំរបស់យើងទៅអញ្ចឹងណាចាអញ្ចឹងខ្ញុំចូលរួមប៉ុណ្ណឹងអីដែលខ្ញុំមានបន្ថែមពីបងបងគាត់និយាយខាងដើមអរគុណអញ្ចឹងបងមានជាសំណួរអីនៅក្នុងការតាយឬបងចូលរួមជួយឆ្លើយសំណួរនៅក្នុងប្រធានបទអាចចូលរួមបាន
ខ្ញុំមកស្ដាប់ប្រធានបទសិនហើយចាំដល់ពេលបងបងគាត់ឆ្លើយបើខ្ញុំចេះខ្ញុំឆ្លើយពីក្រោយបើខ្ញុំអត់ចេះខ្ញុំស្ដាប់ហើយកត់ទុកសិនអរគុណអូខេអញ្ចឹងឥឡូវខ្ញុំណាបងស្រូនណាអូនចិន្តាយើងជាឲ្យបងប្អូនឆ្លើយមុនល្អជាជាងដែលចាំបងឆ្លើយគឺតាមកិច្ចព្រមព្រៀងប៉ារីថាតើដើម្បីអាចបងបានហ្នឹងថាតើតាមកិច្ចព្រមព្រៀងប៉ារីត្រូវអនុវត្តសកម្មភាពអីខ្លះបង្កើតរដ្ឋធម្មនុញ្ញបានន័យថាត្រូវព្រៀងឲ្យរដ្ឋធម្មនុញ្ញហើយអនុម័តរដ្ឋបង្កើតរដ្ឋធម្មនុញ្ញណាអញ្ចឹងត្រូវធ្វើអ្វីខ្លះបងអាចនឹកឃើញថាតើអាចធ្វើអីមុនទេការយល់ឃើញថាតើដល់រដ្ឋធម្មនុញ្ញប្រកាសថាតើត្រូវធ្វើអ្វីខ្លះបងបងចិន្តាបងបងចង់ឆ្លើយសំណួរឲ្យហើយឬក៏ខ្ញុំអាចឆ្លើយបានប៉ុន្តែខ្ញុំស្ដាប់រៀងទាំងទាំងអត់ដឹងថាមកពីខ្ញុំអត់សេវាឬក៏ខំសំណួរគឺសំណួរប្រធានបទយើងនឹងឯងហើយតែសួរហ្នឹងគឺសួរថាតើមុននឹងរៀបចំឲ្យមានរដ្ឋធម្មនុញ្ញហ្នឹងថាតើត្រូវធ្វើកិច្ចការងារអីគេខ្លះបើន័យថាមុនរៀបចំឲ្យមានមុនទទួលបានរដ្ឋធម្មនុញ្ញឆ្នាំ93ហ្នឹងមុនអាចបង្កើតបានរដ្ឋធម្មនុញ្ញឆ្នាំ93ហ្នឹងគឺត្រូវតែអនុវត្តអីគេខ្លះបានឈានដល់មានរដ្ឋធម្មនុញ្ញឆ្នាំ93ហ្នឹងណាចាបងសំណួរហ្នឹងខ្ញុំអាចចូលរួមបានព្រោះព្រឹងមិញក៏បានរៀនដែរពាក់ព័ន្ធជាមួយនឹងការងារដែលជាកាតព្វកិច្ចរបស់អូនតាប៉ុន្តែជាសំណួររបស់យើងនេះវាអាចក្តោបរួមជាមួយនឹងអង្គការសហជីវិតហើយក៏ជាមួយនឹងសមាជិកអ្នកដែលអាចបំពេញកាតព្វកិច្ចផ្សេងផ្សេងដែរដែលសរសេរនៅក្នុងកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងជាចំណែករបស់ខ្ញុំគឺមុននឹងអាចឈានទៅដល់ការបង្កើតរដ្ឋធម្មនុញ្ញថ្មីមួយដែលកើតចេញពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវហ្នឹងជាជំហានទី1គឺវាពាក់ព័ន្ធជាមួយនឹងកាតព្វកិច្ចរបស់អ៊ុនតាក់ដែលសរសេរនៅក្នុងអបសម្ព័ន្ធទី1ចៅឧបសម្ព័ន្ធទី1ហ្នឹងខ្ញុំសូមលើកយកមួយចំណុចពាក់ព័ន្ធជាមួយនឹងជំពូកកនីតិក្រមរួមហើយជំពូកកនីតិក្រមរួមហ្នឹងគឺវាភ្ជាប់ពីមាត្រាទី6នៃទំព័រ183មកចាអញ្ចឹងគឺវាពាក់ព័ន្ធថានៅក្នុងជំពូកកនីតិក្រមរួមហ្នឹងគឺជាចំណុចទី1ដ៏ធំគឺអ៊ុនតាក់គឺត្រូវតែរំសាយនៅរដ្ឋបាលស៊ីវិលរបស់ខ្មែរគ្រប់ភាគីទាំងអស់ដែលជារដ្ឋបាលជាក្បាលម៉ាស៊ីននៃការដឹកនាំអីដឹកនាំភាគីរៀងរៀងខ្លួនណាអញ្ចឹងអ៊ុនតាក់គឺត្រូវតែយករដ្ឋបាលហ្នឹងមកគ្រប់គ្រងស្របតាមជំពូកកហ្នឹងដែលពេលដែលគ្រប់គ្រងហើយទើបអំណាចទាំងអស់ហ្នឹងណាគឺត្រូវបកគលមកឲ្យអ៊ុនតាក់ជាអ្នកគ្រប់គ្រងអញ្ចឹងអ៊ុនតាក់គ្រប់គ្រងរួចហើយគឺអ៊ុនតាក់គឺជាអ្នកដែលត្រូវរំសាយនៅរដ្ឋបាលទាំងអស់របស់បណ្ដាភៀកគីនឹងហើយការរំសាយរបស់ការរំសាយរដ្ឋបាលរបស់បណ្ដាភៀកគីទាំងអស់នឹងឯងដែលវាឈានទៅដល់កតបកិច្ចទី2របស់អ៊ុនតាប៉ុន្តែខ្ញុំសូមចែករំលែកកលឹះកលែងនឹងបន្តិចព្រោះបើបានកត់ហើយគឺយើងអានចែករំលែកបន្តិចទៅ
ថានៅក្នុងចំណុចទី1កាតព្វកិច្ចដ៏សំខាន់គឺការរំសាយរដ្ឋបាលស៊ីវិលរបស់បណ្ដាភាគមេតាទី6តែសរសេរនៅក្នុងទំព័រ183ហើយបើសិនជាបងប្អូនចង់ទៅអានលំអិតហើយខ្ញុំល្ងាចនេះក៏ប្រហែលជាត្រូវអានកន្លែងនឹងដែរគឺនៅក្នុងទំព័រ190នៅក្នុងឧបសម្ព័ន្ធទី1ចំពោះកហើយទំព័រ191គឺចំពោះខទំព័រ192គឺចំពោះកចា៎ហើយមាត្រាទី27 20និង29គឺជាបុព្វសិទ្ធិនិងអភ័យឯកសិទ្ធិរបស់អូនតានៅក្នុងការរំលាយរដ្ឋបាលស៊ីវិលខាងលើនឹងអញ្ចឹងគឺជាការកន្លែងនេះគឺជាលក្ខណៈមួយនៃការអានភ្ជាប់គ្នាណាបងប្អូនពីកន្លែងមួយទៅកន្លែងមួយគឺយើងនឹងឃើញអំពីទួលនីតិកតបកិច្ចរបស់អូនតាហ្នឹងគឺចំណុចទី1ហើយចំណុចទី2គឺអូនតាគឺត្រូវបង្កើតឯករាជ្យឲ្យប្រទេសកម្ពុជានិងពលរដ្ឋខ្មែរបង្កើតឯករាជ្យហ្នឹងគឺសំដៅដល់ការដកកងកម្លាំងនិងជំនួយយោធាបរទេសទាំងអស់ចេញពីកម្ពុជាការដកកងកម្លាំងផងការបញ្ឈប់ជំនួយយោធាផងគឺចេញពីកម្ពុជាហើយធានាមិនឲ្យមានការវិលត្រឡប់មកវិញចា៎កលែងទាំងអស់ហ្នឹងហើយដែលធ្វើឲ្យប្រទេសកម្ពុជារបស់យើងឯករាជ្យទៅពេលដែលប្រទេសកម្ពុជារបស់យើងឯករាជ្យឯករាជ្យទើបអាចទៅឈានទៅដល់អាដំណាក់កាលបន្តបន្ទាប់ណាហើយកន្លែងហ្នឹងគឺមានសរសេរគឺមានសរសេរនៅក្នុងឧបសម្ព័ន្ធទី1ទំព័រ190ដល់ទំព័រ192ចំពោះកខនិងកហ្នឹងចាហើយក៏ឧបសម្ព័ន្ធទី2ទាំងស្រុងគឺទាំង12មេត្រាតែម្ដងដែលនិយាយអំពីធ្វើឲ្យកម្ពុជាហ្នឹងគឺឯករាជ្យចាហើយកន្លែងហ្នឹងគឺជាកន្លែងបើសិនជាខ្ញុំសូមនិយាយកលក្ខមិនតិចពាក់ព័ន្ធជាមួយនឹងការបញ្ជាក់ចំពោះឧបសម្ព័ន្ធទី2គឺជាចំណុចដែលសំខាន់ដែលពេលដែលរៀនកិច្ចព្រមព្រៀងទៅគឺធ្វើឲ្យខ្ញុំស្គាល់កាន់តែច្បាស់ថាប្រទេសកម្ពុជារបស់យើងមុនឆ្នាំ91មិនមែនជាសង្គ្រាមស៊ីវិលទេហ្នឹងដោយសារតែពេលដែលចូលទៅអាននៅក្នុងឧបសម្ព័ន្ធទី2ហ្នឹងគឺវាបានរៀបរាប់អំពីសកម្មភាពនៃការដកកងកម្លាំងការបញ្ឈប់ជំនួយឯជាដើមប៉ុន្តែកន្លែងនេះគឺខ្ញុំគ្រាន់តែចង់បញ្ជាក់អំពីចំណុចដែលបញ្ជាក់ថាមិនមែនជាសង្គ្រាមស៊ីវិលទេហើយខ្ញុំសូមនិយាយតែពីចំណុចហ្នឹងសំខាន់ពាក់ព័ន្ធជាមួយនឹងការធ្វើពីចំណុចហ្នឹងហើយនៅមានចំណុចផ្សេងទៀតប៉ុន្តែពីចំណុចហ្នឹងគឺជាចំណុចសំខាន់ដើម្បីឈានទៅដល់ការបោះឆ្នោតដោយសេរីត្រឹមត្រូវហើយបង្កើតបានរដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាចាបងខ្ញុំសូមចូលរួមប៉ុណ្ណឹងបងអរគុណអរគុណបងនីតាមុននឹងពួកខ្ញុំបើមុននឹងពួកខ្ញុំចូលប្រធានបទនេះដែរវិចិត្របានត្រៀមខ្លួនហើយដែរវិចិត្របើវិចិត្របានត្រៀមហើយវិចិត្រអាចចូលរួមតែម្ដងក្នុងកាផ្សាយបាទបងទទួលខាងខ្ញុំបានអត់បងបានតែបងខ្ញុំបានស្ដាប់សំណួរដែលបងសួរទៅទៅនឹងប្រធានបទថ្ងៃហ្នឹងដែរហើយខ្ញុំចង់ចូលរួមទៅនឹងខ្លះខ្លះដែរជំរាបសួរដល់បងប្អូនដែលកំពុងទស្សនាបងប្អូនជំនួសវិសាទាំងអស់ហើយសំណួរសួរថាតើដើម្បីបានរដ្ឋធម្មនុញ្ញឆ្នាំ93រដ្ឋធម្មនុញ្ញដែលឆ្នាំ93ដែលយើងត្រារាល់ថ្ងៃហ្នឹងតើត្រូវធ្វើអីខ្លះនឹងអ្វីដែលខ្ញុំចាប់បានណាបងសំណួរអញ្ចឹងណាបងអញ្ចឹងបើខ្ញុំនិយាយជារួមធំមួយថាដើម្បីបានរដ្ឋធម្មនុញ្ញឆ្នាំ93ហ្នឹង
គឺយើងត្រូវអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីប៉ុន្តែបើយើងនិយាយឲ្យចិត្តមកកលាក់ទៀតគឺការអនុវត្តកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងគឺនៅក្នុងដំណាក់កាលអន្តរកាលហើយបើយើងពង្រួមមកទូជាងនឹងទៀតការដែលដើម្បីឲ្យបង្កើតនៅរដ្ឋធម្មនុញ្ញឆ្នាំ93បានហ្នឹងនៅក្នុងដំណាក់កាលអន្តរកាលហ្នឹងគឺត្រូវតែធ្វើយ៉ាងម៉េចឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដើម្បីរើសសមាជិកសភាធម្មនុញ្ញហើយយើងបង្រួមទៀតថាដើម្បីឲ្យបានការបោះឆ្នោតដោយសេរីត្រឹមត្រូវវាតតាអ៊ុនតាក់ហ្នឹងគឺអនុវត្តទៅតាមកាតព្វកិច្ចនិងទូនីតិរបស់ខ្លួនដែលមានសរសេរនៅក្នុងកិច្ចព្រមព្រៀងទី2គឺកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាហ្នឹងទំព័រ181 182ទៅហ្នឹងអញ្ចឹងអ្វីដែលខ្ញុំចង់បន្ថែមថាដើម្បីឲ្យអ៊ុនតាក់អនុវត្តកាតព្វកិច្ចរបស់ខ្លួនឯងបាននៅពេលនោះគឺទី1គឺ SNC គឺធ្វើយ៉ាងម៉េចកុំឲ្យ SNC មានការបែកបាក់ព្រោះបើយើងមើលទៅថាអ៊ុនតាក់គឺជាអ្នកធ្វើការងារជាមួយនឹង SNC នៅក្នុងដំណាក់កាលអន្តរកាលដែល SNC ត្រូវតែមាន4ភាគីគឺត្រូវតែមានខាងចលនារបស់លោកប៉ុលពតចលនារបស់ព្រះអង្គសេនុចលនារបស់តាសិនសាននិងរណសេនិងខាងលោកហ៊ុនសែននិងប៉ែនសវណ្ណជាស៊ីមអញ្ចឹងបើសិនជា SNC អត់មាន4នេះទេគឺយើងអត់អាចហៅថា SNC ឬក៏ក្រុមប្រឹក្សាជាតិជាន់ខ្ពស់បានទេអញ្ចឹងការដែលអ៊ុនតាក់ត្រូវធ្វើការងារជាមួយ SNC នេះគឺជារឿងសំខាន់ដែលអាចបង្កើតនៅឬក៏អាចធ្វើការងារដើម្បីឲ្យមានអនុវត្តនៅចំណុចគឺដំណាក់កាលអន្តរការហ្នឹងឯងប៉ុន្តែយើងមើលបើសិនជា SNC ចង់ធ្វើការងារជាមួយនឹងអធិស្ឋានបើសិនជាអ៊ុនតាក់ចង់ធ្វើការងារជាមួយនឹង SNC ឲ្យបានលុះត្រាតែរឿងទី1គឺបងចំណាបានបញ្ជាក់ហើយគឺការដែលរំលាយរដ្ឋបាលស៊ីវិលហើយក្នុងការបោះភាគីទាំង4ហ្នឹងបើសិនជាអត់អាចរំលាយនៅរដ្ឋបាលស៊ីវិលឬក៏វិស័យទាំង5ទាំង6ដែលភាគីទាំង4មានហ្នឹងគឺភាគីទាំង4ហ្នឹងគឺมันអាចត្រូវគ្នានៅក្នុងការមកធ្វើការងារជាមួយនឹង SMC ទេព្រោះហេតុអីព្រោះភាគីទាំង4សុទ្ធតែភាគីចំនួនដែលមកចរចាហើយទើបតែអាចនិយាយបានថាទើបតែរោគដំណោះស្រាយឃើញមិនទាន់នឹងបើនិយាយពីរបួសវិញទើបតែបានព្យាបាលទេវាអត់ទាន់បានជាសះស្បើយទេអញ្ចឹងគាត់ទៅដាក់ថ្នាំដំបូងហើយបើសិនជាយើងអត់មើលថែបានល្អទេរបួសនឹងអាចនឹងคลายបន្ថែមឬក៏អាចនឹងឈឺបន្តទៀតគឺអត់អាចជាទេអញ្ចឹង SNC ដូចគ្នាភាគីដែលភាគីទាំង4ហ្នឹងគឺឆ្លុះគ្នាមកអស់30 40ឆ្នាំហើយមានចំនួនមករហូតមកហើយពេលដែលចាប់ផ្ដើមរੋដំណោះស្រាយបានគឺនៅកន្លែងកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងហើយបើសិនជាអន្តៈមិនអាចដកអាវុធមិនអាចទៅគ្រប់គ្រងនៅវិស័យការទូតជាតិវិស័យខោសនាការសេដ្ឋកិច្ចព័ត៌មានលក្ខណៈដែលពួកគាត់មានទេបើអត់រំលាយវិស័យទាំងអស់ហ្នឹងទេពួកគាត់នៅមានកម្លាំងនៅពេលដែលពួកគាត់នៅមានកម្លាំងគឺពួកគាត់អត់អាចត្រូវគ្នាទេនៅតែជួបគ្នាអញ្ចឹងការដែលធ្វើយ៉ាងម៉េចគឺអ៊ុនតាក់ធ្វើការងារជាមួយនឹង SNC គឺត្រូវតែកាន់កាប់នៅរដ្ឋបាលស៊ីវិលរបស់ភាគីចំនួនទាំង4ហ្នឹងបើអត់អាចគ្រប់គ្រងបានទេខ្ញុំគិតថាអ៊ុនតាក់អត់អាចធ្វើការងារជាមួយនឹង SNC បានទេហើយនៅពេលដែលអ៊ុនតាក់អត់អាចធ្វើការងារជាមួយនឹង SNC បាន
គឺដំណាក់កាលអន្តរកាលគឺចាប់ផ្ដើមបរាជ័យហើយនេះរឿងទី1រឿងទី2អន្តរត្រូវតែធានាឲ្យបានថាការផ្ដាច់ជំនួយបរទេសការដកកងទ័ពបរទេសគឺតែធានាថាពិតជាអាចដកចេញពីកម្ពុជាបានមែនឬក៏អាចផ្ដាច់ជំនួយបរទេសមកដល់ភាគីទាំង4របស់ខ្មែរបានមែនព្រោះកន្លែងនេះក៏ជាចំណុចសំខាន់ដែរថានៅពេលដែលជំនួយបរទេសនៅតែអាចផ្ដល់ដល់ភាគីទាំង4ឬក៏កងទ័ពបរទេសនៅតែមានលើដីកម្ពុជា SNC ក៏នៅតែมันអាចត្រូវគ្នាដែរព្រោះយើងមើលអំពីមូលហេតុដែលពួកគាត់ឈ្លោះគ្នាមូលហេតុដែលធ្វើសង្គ្រាមឲ្យទៅជាសង្គ្រាមរំរាំរៃរាប់ឆ្នាំមកនោះគឺមិនមែនដោយសារតែពួកគាត់មានកម្លាំងមានធនធានវាយទេតែវាមានការគ្រប់គ្រងពីបរទេសទាំងជំនួយផ្នែកសេដ្ឋកិច្ចទាំងជំនួយផ្នែកយោធាលក្ខណៈអញ្ចឹងកន្លែងនេះគឺជាចំណុចទី2ដែលអូនតាក់ត្រូវតែអនុវត្តដល់ជាដាច់ខាតហើយត្រូវតែសំខាន់មែនទេហ្មងគឺការដកកងកម្លាំងបរទេសនិងផ្ដាច់ជំនួយបរទេសដល់ភាគី14បើសិនជាអូនតាក់ចង់ធ្វើការងារជាមួយនឹង SNC បានជោគជ័យអញ្ចឹងយើងមើលមកវិញថាតើនៅពេលដែលអនុវត្តដំណាក់កាលអន្តរកាលតើអូនតាក់បានធ្វើការងារនឹងបានជោគជ័យព្រោះបើសិនជាការងារទីនេះវាសំខាន់ថាបើអត់អាចគ្រប់គ្រងរដ្ឋបាលស៊ីវិលมันអាចដកកងទ័ពมันអាចផ្ដាច់ជំនួយ SNC มันអាចធ្វើការងារជាមួយអូនតាក់តើពេលនោះអូនតាក់អនុវត្តដំណាក់កាលអន្តរកាលជាមួយនរណាបើអនុវត្តម្នាក់ឯងអនុវត្តម្នាក់ឯងតើអនុវត្តទៅរួចអត់អញ្ចឹងបើយើងតាមមើលបើយើងមើលតាមភាពជាក់ស្ដែងថាអូនតាក់ត្រូវបានបែកខ្ញែកគ្នានៅឆ្នាំ1992នៅពេលដែរខាងកម្ពុជាប្រជាធិបតេយ្យដកខ្លួនចេញអញ្ចឹងពេលហ្នឹង SNC បែកហើយហើយបើតាមមើលនៅក្នុងកិច្ចព្រមព្រៀងគឺ SNC ត្រូវតែជាត្រូវតែមាន4ភាគីហ្នឹងអញ្ចឹងនៅពេលដែរបាត់ភាគីកម្ពុជាប្រជាធិបតេយ្យហើយគឺលែងមាន SNC ហើយព្រោះទោះបីជានៅ3ភាគីទៀតក៏ដោយក៏ប៉ុន្តែវាលែងហៅថា SNC ហើយព្រោះលែងមានការព្រមព្រៀងពីភាគីចំនួនទាំង4ហ្នឹងហើយគឺបាត់មួយទៅហើយអញ្ចឹងមិនន័យថាអន្តរបានបរាជ័យនៅក្នុងការធ្វើការងារជាមួយនឹង SNC ហើយព្រោះលែងមាន SNC ឲ្យអន្តរធ្វើការងារជាមួយហើយអញ្ចឹងត្រឡប់មកសំណួរវិញថាដើម្បីបាននៅរដ្ឋធម្មនុញ្ញឆ្នាំ93តើយើងទៅធ្វើអីខ្លះអញ្ចឹងគឺការអនុវត្តដំណាក់កាលអន្តរកាលជាពិសេសគឺការធ្វើឲ្យមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវមួយនៅឆ្នាំនៅដំណាក់កាលអន្តរកាលហ្នឹងដើម្បីរើសសមាជិកសភាធម្មនុញ្ញនៅក្នុងការសរសេរធម្មនុញ្ញតែបើសិនជាអត់អាចរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវបានទេគឺអត់អាចចេញរដ្ឋធម្មនុញ្ញឆ្នាំ93នោះដែលស្របទៅតាមកិច្ចព្រមព្រៀងនោះបានហើយពួកយើងថាយើងជ្រើសរើសសមាជិកសភាធម្មនុញ្ញដើម្បីមកសរសេរធម្មនុញ្ញប៉ុន្តែបើសិនជាការបោះឆ្នោតនោះมันមិនជាការបោះឆ្នោតដោយសេរីត្រឹមត្រូវគឺមានការគម្រាមកំហែងដដែលភាគីចំនួននៅតែមានអាវុធដើម្បីគម្រាមកំហែងប្រជាពលរដ្ឋនៅតែមានកម្លាំងនៅក្នុងការធ្វើសង្គ្រាមនៅតែមានកម្លាំងនៅក្នុងការតតាំងគ្នាអញ្ចឹងការបោះឆ្នោតនោះមិនមែនជាការបោះឆ្នោតសេរីត្រឹមត្រូវវាជាការបោះឆ្នោតដែលកើតឡើងអំពីការគម្រាមកំហែងដដែលមានការភ័យខ្លាចដដែលហើយមិនដឹងថាអាវុធនៅក្នុងដៃពួកគាត់នោះតើពួកគាត់យល់ទៅធ្វើអីខ្លះអញ្ចឹងការដែលមិននៅពេលដែលលទ្ធផលឆ្នោតចេញមកតែគាត់ទទួលស្គាល់អត់
នឹងគឺជាហេតុផលដែលនាំឲ្យការបោះឆ្នោតនោះលែងជាការបោះឆ្នោតដោយក្រែងត្រឹមត្រូវគឺហេតុផល2ខាងលើវិញដែលខ្ញុំបានបញ្ជាក់ហ្នឹងថាទី1គឺអត់អាចដករដ្ឋបាលស៊ីវិលបានទី2គឺអត់អាចដាច់ដកកងទ័ពបរទេសនិងផ្ដាច់ជំនួយបរទេសបានទេជាងពួកគាត់នៅមានកម្លាំងគ្រប់គ្រាន់នឹងអាចធ្វើការងារបានជាងការបោះឆ្នោតដោយសេរីត្រឹមត្រូវគឺអូនតាអត់អាចរៀបចំទេហើយបើអត់អាចរៀបចំរដ្ឋធម្មនុញ្ញដែលកើតនៅក្នុងឆ្នាំ93គឺមិនអាចស្របទៅតាមរដ្ឋទឹកប្រវីទីក្រុងប៉ារីសបានឡើយជាងខ្ញុំមានប៉ុណ្្នឹងបងជារបបតិចព្រោះសំណួរទៅថាតើអីខ្លះអញ្ចឹងណាប៉ុន្តែវាចាត់និយាយទីអនុវត្តមិនដូចទីដើមបានសំណួររបស់យើងបដោតទៅលើថាតើខ្ញុំស្ដាប់បងស្រូនអត់បានទេបងអត់ស្ដាប់អត់បានផងតែថាបងថាមិនដឹងអនុវត្តអ្វីខ្លះមុននឹងអាចបង្កើតបានរដ្ឋធម្មនុញ្ញបានអញ្ចឹងវាយកអញ្ចឹងរឿងគេអនុវត្តមិនដើតអីអីអានឹងរឿងចាក់ដែរយើងអត់ស្គាល់ទៅជាគេទេប៉ុន្តែបើវិចិត្រជ្រួយអញ្ចឹងហើយបងប្អូនណាខ្ញុំហៅមកទៅណាសុភីក៏អត់បើបងចិនាផៃអត់ឮបងដែរណាទាំងអស់គ្នាអត់ឮបងនិយាយទេវិចិត្រឮបងនិយាយទេហ្គឡូបងតិចខ្ញុំមានបងបន្តតិចទេបងមិនស្ដាប់អត់បានអញ្ចឹងមិនអីទេបើឥឡូវសុភាសម្រាប់បន្តសម្រាប់ស្រួលទៀតចាស់ព្រោះបើខាងបងអត់ឮអញ្ចឹងបងមិនចាំបាច់និយាយទេណាបាទឥឡូវជំនាញអាចចូលរួមវិធានបတ်នេះអាចចូលរួមបើបងចង់លើសម្លេងច្បាស់ប្រហែលជាបងបាច់បើកវីដេអូទេព្រោះប្រហែលជាសេវាខ្សោយដែលបើកវីដេអូទៅវារត់តែអូអ៊ីនធឺណិតយើងណាហើយបងពួកទាំងរួមហ្នឹងគឺអាចចុចតាមតំណក Zoom ហើយអាចចូលតាមតលនៅទីនេះបានប៉ុន្តែឥឡូវសូមប្រកុលឲ្យចន្ទធាសិនជួយចូលរួមនៅក្នុងអធិនបទនេះបាទហ្នឹងហើយអរគុណច្រើនបងហ្នឹងហើយសម្រាប់ខ្ញុំតតងនឹងថាមុននឹងបង្កើតបានរដ្ឋធម្មនុញ្ញតើយើងត្រូវធ្វើអ្វីខ្លះតតងនឹងសំណួរហ្នឹងខ្ញុំគិតថាដូចជាបងចន្ទាបងវិចិត្រក៏បានលើកឡើងដែរហើយសម្រាប់ខ្ញុំក៏យល់ស្ដៀងគ្នាដែរនៅក្នុងនោះខ្ញុំគិតថាហើយដើម្បីបានរដ្ឋធម្មនុញ្ញនៅឆ្នាំ1993ហ្នឹងគឺជាការសំខាន់បំផុតគឺមិននេះបងវិចិត្រក៏បានលើកជានៃធំហើយបង្រួមទៅខ្ញុំក៏អាចនឹងជាការសង្កេតគំនិតខ្លះក៏ដូចជាស្របជាមួយនឹងការយល់ឃើញរបស់ខ្ញុំដែរប៉ុន្តែខ្ញុំលើកទៀងចំណុចតែកិច្ចប្រឹងប្រែងមួយទេដែលសំខាន់ដែលជាការអនុវត្តសំទោសវាសំខាន់ទាំងអស់ក៏ប៉ុន្តែអាកិច្ចព្រមព្រៀងមួយហ្នឹងគឺជាកិច្ចព្រមព្រៀងដែលជាគន្លឹះនៅក្នុងការបង្កើតរដ្ឋធម្មនុញ្ញព្រោះបើយើងមើលទៅកិច្ចព្រមព្រៀងនៃចុងក្រោយសន្និសីទប៉ារីសហ្នឹងវាមាន4កិច្ចព្រមព្រៀងក៏ប៉ុន្តែកិច្ចព្រមព្រៀងដែលបង្កើតរដ្ឋធម្មនុញ្ញខោ3ហ្នឹងដែលជាដំណើរការឬក៏ជាសកម្មភាពរៀបចំឲ្យមានកិច្ចព្រមព្រៀងឆ្នាំ1993ហ្នឹងគឺជាកិច្ចព្រមព្រៀងទី1នៃ
នៅក្នុងកិច្ចព្រមព្រៀងចុងក្រោយហ្នឹងគឺកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរួមមួយនៅចំនួនកម្ពុជានៅក្នុងនោះគឺវាមានចែងជា5ឧបសម្ព័ន្ធហើយ32មានត្រាមានដូចជា9ភាគអញ្ចឹងនៅក្នុងនោះគឺអ្វីដែលសំខាន់គឺការដែលការអនុវត្តទៅតាមដំណាក់កាលនីមួយៗនៅក្នុងកិច្ចព្រមព្រៀងនឹងរបស់អ្នកដែលពាក់ព័ន្ធជាពិសេសគឺតួអង្គពីរដែលពិសេសនៅក្នុងនោះដែលយើងឃើញជាអ្នកដែលធ្វើកិច្ចការងារនឹងដ៏សំខាន់គឺអ៊ុនតាក់ហើយនឹងក្រមឧត្តមក្រមប្រសាជាតិជាន់ខ្ពស់ឬក៏ SNC អញ្ចឹងនៅក្នុងនោះគឺជាការធ្វើការរវាងក្រមទាំងពីរនឹងដែលមានកាតព្វកិច្ចហើយបើយើងមើលនៅក្នុងនោះគឺចំណុចដែលសំខាន់គឺការបញ្ចប់នៅសង្គ្រាមជាមុនសិនមុននឹងឈានទៅដល់ការបង្កើតរដ្ឋធម្មនុញ្ញបានហ្នឹងគឺការបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជាគឺការបំលែងប្រទេសកម្ពុជាហ្នឹងនៅក្នុងដំណាក់កាលអន្តរការហ្នឹងគឺធ្វើឲ្យប្រទេសកម្ពុជាហ្នឹងមានសុខសន្តិភាពជាមុនសិនហើយបន្ទាប់មកគឺត្រូវតែមានរៀបចំនៅប្រទេសឲ្យបានស្រួលបួលឲ្យមានសណ្ដាប់ធ្នាប់អីជាដើមហើយអ្វីដែលសំខាន់ហ្នឹងគឺត្រូវតែមានការរៀបចំជនភៀសខ្លួនដែលនៅក្រៅប្រទេសដែលជាប្រក្រតីខ្មែរដែលបានភៀសខ្លួនចេញកំឡុងពេលសង្គ្រាមហ្នឹងចូលមកកាន់ប្រទេសជាមុនសិនដើម្បីនឹងរៀបចំឲ្យមានការបោះឆ្នោតនៅពេលក្រោយនោះអញ្ចឹងខ្ញុំគិតថាចំណុចដែលពិសេសចំណុចសំខាន់ទី1គឺការបញ្ឈប់សង្គ្រាមការធ្វើឲ្យបរិយាកាសនៅក្នុងប្រទេសកម្ពុជាហ្នឹងមានសុខមានសន្តិភាពជាមុនសិនហើយទី2គឺការដែលយើងរៀបការដែលគេត្រូវរៀបចំជនភៀសខ្លួនអន្តរទៅតែនៅ SNC ហ្នឹងត្រូវតែរៀបចំជនភៀសខ្លួនឲ្យត្រឡប់ចូលសុខវិញសិនហើយចំណុចដែលសំខាន់នឹងទៀតគឺជាការធ្វើការរបស់ភ្នាក់ងារដែលពាក់ព័ន្ធជាពិសេសគឺបងណែមច្នះក៏បានលើកឡើងបងវិចិត្រក៏បានលើកឡើងដែរតើទៅនឹងចំណុចរដ្ឋបាលស៊ីវិលឬក៏ផ្នែកស្ថាប័នទាំង5នៃភ្នាក់ងារនីមួយៗហ្នឹងគឺត្រូវតែដាក់ស្ថិតនៅក្រមការគ្រប់គ្រងរបស់អ៊ុនតាក់ហើយអ៊ុនតាក់គឺជាអ្នកចាត់ចែងហើយជាអ្នកដឹកនាំអនុវត្តធ្វើនៅត្រង់កន្លែងហ្នឹងគឺត្រូវតែអនុវត្តជាដាច់ខាតទៅតាមនឹងអានេះគឺជាចំណុចដែលសំខាន់ទី3ហើយខ្ញុំគិតថាចំណុចទី2ក៏ស្ដៀងនឹងបងវិចិត្របានលើកឡើងឬក៏បងចន្ទាលើកឡើងដែរខ្ញុំគឺការដែល SNC ហ្នឹងត្រូវតែធ្វើការជាមួយគ្នាយ៉ាងសកម្មហើយត្រូវតែនៅជាមួយគ្នាគឺកុំឲ្យមានការបាក់គ្នាអានឹងគឺជាដំណាក់កាលដែលត្រូវអនុវត្តនៅក្នុងការរៀបចំមុននឹងមានរដ្ឋធម្មនុញ្ញឆ្នាំ1993ហើយជាពិសេសគឺការដែលរំសាយគណៈបកឬក៏និន្នាការពីមុនឆ្នាំសន្តោសមុនឆ្នាំ1900នឹងចោលហើយបង្កើតនឹងអនុវត្តផែនការនឹងតាមគោលំណងឬក៏គោលដៅកិច្ចប្រំព្រៀងដែលគេមានចែងនៅក្នុងដូចជាញ៉ៃនៅក្នុងឧបសម្ព័ន្ធទី5មានញ៉ៃអំពីការបោះឆ្នោតហើយឧបសម្ព័ន្ធទី1ញ៉ៃអំពីនិក្រមរួមអីហ្នឹងគឺជាចំណុចសំខាន់របស់ការបង្កើតឬក៏ការដែលមុននឹងបានរដ្ឋធម្មនុញ្ញឆ្នាំ1993ហើយចុងក្រោយហ្នឹងគឺជាការដែល
ជាសង្ខេបមកចុងក្រោយបន្ថែមដែលខ្ញុំចង់លើកឡើងមួយទៀតគឺការនៅពេលដែលគេបានរៀបចំអាទាំងអស់នឹងហើយទាំងពីការបញ្ចប់សង្គ្រាមធ្វើឲ្យមានសុខសន្តិភាពនៅក្នុងប្រទេសកម្ពុជាការបង្កើតឬក៏ការនាំជនភៀសខ្លួនអញ្ជើញជនភៀសខ្លួនមកប្រទេសកម្ពុជាការធ្វើការការមាន SMC ហើយនឹង UNTA ធ្វើការនៅក្នុងប្រទេសកម្ពុជានៅក្នុងការរៀបចំអីផ្សេងផ្សេងហើយជាការដាក់ស្ថាប័នទាំង5របស់ភាគីទាំង4ទៅឲ្យ UNTA គ្រប់គ្រងឲ្យជាដើមហ្នឹងបន្ទាប់មកគឺនៅពេលដែលរៀបចំការបោះឆ្នោតអញ្ចឹងនៅពេលដែលរៀបចំការបោះឆ្នោតហ្នឹងគឺត្រូវតែធ្វើតាមឬក៏អនុវត្តទៅតាមឧបសម្ព័ន្ធទី3នៃនៅក្នុងទំព័រ100សំទុះ203និយាយអំពីការបោះឆ្នោតហ្នឹងគឺគេមានរៀបរាប់អំពីរបៀបនិងនីតិវិធីក្នុងការបង្កើតជាពិសេសគឺនៅពេលដែលបោះឆ្នោតហើយគឺសភាធម្មនុញ្ញឬក៏ការប្រកាសរបស់សំទុះការសរសេរឬការប្រកាសធម្មនុញ្ញហ្នឹងគឺត្រូវតែធ្វើឬក៏អនុវត្តទៅតាមនីតិវិធីនៅក្នុងឧបសម្ព័ន្ធទី5ដែលគេបានសរសេរមានន័យថាគេត្រូវបង្កើតនៅពេលដែលជ្រើសបានសភាធម្មនុញ្ញហើយត្រូវតែមានការសរសេរឬក៏ព្រៀងរដ្ឋធម្មនុញ្ញហ្នឹងហើយបន្ទាប់មកគឺមានការប្រកាសដាក់ប្រើប្រាស់ហើយបានមានការប្រកាសរដ្ឋាភិបាលឲ្យជាដើមអញ្ចឹងអានេះខ្ញុំគិតថាវាគឺជាកលលឹះដែលនាំទៅក្នុងមុននឹងដែលឆ្លងកាត់មុននឹងការបង្កើតរដ្ឋធម្មនុញ្ញឆ្នាំ1993ហ្នឹងហើយនៅឲ្យបងខ្ញុំគិតថាខ្ញុំចូលរួមគំនិតប៉ុណ្ណឹងចុះអរគុណអញ្ចឹងតើទូចបានចូលរួមហើយតើទូចអាចជំរាបសួរបងប្អូនអាចចាប់ផ្ដើមហើយអាចចូលប្រធានបទបានណាជំរាបសួរតើទូចជំរាបសួរដាឬក៏ដាផ្សេងដាទូចឬក៏ដាដាជំរាបសួរដាអាចចូលរួមផ្សាយបានណាអាចចូលរួមបានអឡូណាអត់ឆ្លើយទេ1 2 3តោះបងចិត្តាមានបងចិត្តាចូលរួមសិនណាអាចចូលរួមចាខ្ញុំសូមចូលរួមបន្ថែមបន្តិចព្រោះការនិយាយរបស់ខ្ញុំមិញគឺខ្ញុំនិយាយតែចំណុច2ប៉ុន្តែខ្ញុំចង់បញ្ជាក់ទាំងចែកការដែលអាចបង្កើតបានរដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងទូនាទីកាតព្វកិច្ចរបស់អង្គការសហជីវជាតិជាមួយនឹងអ្នកដែលមានសិទ្ធិនៅក្នុងកិច្ចព្រមព្រៀងនឹងគឺសរុបថាគឺត្រូវអនុវត្តកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជានឹងតាំងពីទំព័រ181រហូតដល់ទំព័រ207នឹងប៉ុន្តែឃ្លាដែលខ្ញុំបញ្ជាក់ពីចំណុចធំធំហ្នឹងគឺជាកលឹះខ្លះខ្លះតែប៉ុណ្ណោះប៉ុន្តែកលឹះខ្លះខ្លះហ្នឹងគឺជាមូលដ្ឋានគ្រឹះដល់រឹងមាំណាហើយខ្ញុំសូមបញ្ជាក់បន្ថែមនៅក្នុងចំណុចទី3គឺវាពាក់ព័ន្ធជាមួយនឹងការដែលរៀបចំជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងដែលសរសេរនៅក្នុងឧបសម្ព័ន្ធទី4ដែលនិយាយអំពីជនភៀសខ្លួនដែលត្រូវវិលត្រឡប់មកវិញធ្វើជាម្ចាស់ប្រទេសដែលអាចចូលរួមបោះឆ្នោតចូលរួមដឹកនាំនយោបាយអីជាដើមហើយនៅក្នុងឧបសម្ព័ន្ធទី3ដែលជាចំណុចទី4ដែលខ្ញុំគិតថាត្រូវអង្គការសហជីវជាតិឬក៏អន្តរត្រូវតែធ្វើនឹងគឺពាក់ព័ន្ធជាមួយនឹងការរៀបចំការបោះឆ្នោតហើយការរៀបចំ4ចំណុចដ៏ធំធំនេះឯងដែលអាចទៅជាបង្កើតបានរដ្ឋធម្មនុញ្ញថ្មីមួយចា
នឹងហើយនឹងការដែលយកឧបសម្ព័ន្ធទី5បញ្ចូលទៅក្នុងរដ្ឋធម្មនុញ្ញអាហ្នឹងគឺជាការបញ្ចូលទេប៉ុន្តែអីដែលខ្ញុំចង់បញ្ជាក់ថាការអនុវត្តដើម្បីបង្កើតបានរដ្ឋធម្មនុញ្ញថ្មីមួយហ្នឹងគឺត្រូវតែអនុវត្តដំណាក់កាលអន្តរកាលឲ្យបានត្រឹមត្រូវហើយចំណុចដែលខ្ញុំលើកពីហ្នឹងគឺជាគន្លឹះឧទាហរណ៍តែប៉ុណ្ណោះចា៎អញ្ចឹងអីដែលខ្ញុំចង់បញ្ជាក់គឺមានប៉ុណ្ណឹងបងភាបងចា៎អរគុណអរគុណអរគុណបងខ្ញុំចាំមើលខ្ញុំសូមអរគុណបងប្អូនមានបងតើសិនណាខ្ញុំសូមឆ្លៀតពេលបន្តិចទៅមើលខមមិនបងប្អូនដែរបងប្អូនអាចចឹងឥឡូវខ្ញុំសិបតែផ្ដើមចូលរួមចឹងបងសុរណត់អាចចូលបានទេអ្វីខ្ញុំសូមចែកតែបបោចន្ទធៀបបានអញ្ចឹងអត់ទៅលឺហ៎ឬក៏អាចមកស្ដាប់បានដែរអញ្ចឹងខ្ញុំរកសេវាតិចសិនអញ្ចឹងអូស្ដាប់បានអញ្ចឹងហ្ឡូចន្ទាឬបងនិយាយអីចន្ទាបាទបាទបងឮបងឮនៅរៀងដាច់ដែរបងសាក់ទៅចែកបន្ថែមតិចទៀតខ្ញុំថាមានសេវាតែបងនិយាយទៅគេថាអត់មានអ្នកឮហ្ឡូបាទបាទបងឮឮឥឡូវបងព្យាយាមឆ្លើយបន្តិចណាបាទបាទបងបងអាននៅអ្វីដែលបងសរសេរទុកហើយបើអ៊ីនធឺណិតខាងបងដាក់ជួយពិភាក្សាគ្នាឲ្យរកសំណួរសួរចំណុចទី1ដែលសបីបានចំណុចធំជាងគេគឺទាំងអស់របស់ភាគីខ្មែរគ្រប់ភាគីបណ្ឌិតភាគីខ្មែរណាក៏ត្រូវរំសាយរដ្ឋបាលស៊ីវិលរបស់ខ្លួនដោយប្រគល់នៅរដ្ឋបាលស៊ីវិលទាំងអស់របស់ខ្លួនមកឲ្យអង្គការសហប្រជាជាតិហើយរដ្ឋបាលស៊ីវិលវាមិនមែនមានតែវិស័យទាំង
អឺប្រហែលជាខាងបងស្រូនអត់មានសេវាស្ដាប់បានទេបងប្អូនមានស្ដាប់បានទេដាច់ដាច់ហើយដាច់ហើយចាឥឡូវណាពូដោយសារកន្លែងខ្ញុំនេះខ្ញុំហៅកន្លែងមានសេវាអឺមានសេវាតែឡើយនេះសូមមានព្រឹងចឹងខ្ញុំទៅបដើណាអឺខ្ញុំសូមអាននៅកំណត់តែបានអឺសេទុកទៅចោះมันបានបកស្រាយបន្ថែមទៀតទេឬមួយបងឬមួយសវិនចង់ចូលរួមនៅក្នុងការផ្សាយចង់ចូលរួមជាកំណត់នៅកន្លែងនេះសិនអាចចូលរួមមុនបានឬក៏សវិនមានសំណួរអីផ្សេងសូមបញ្ជាក់បានណាចាជំរាបសួរចាអរគុណច្រើនសុខភាពជំរាបសួរចាជំរាបសួរបងប្អូននៅក្នុង group Zoom ហើយនឹងបងប្អូនដែលកំពុងទស្សនាក្នុងការ live ផ្ទាល់ដែរអឺខ្ញុំបានចូលនេះខ្ញុំសប្បាយចិត្តមែនទែនព្រោះខ្ញុំចង់ចែករំលែកតាក់ទងនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលខ្ញុំបានរៀនជាមួយបងប្អូនទាំងអស់គ្នាហើយមុនហ្នឹងខ្ញុំបានចូលស្ដាប់ក្នុងเพจដែរហើយក៏ឃើញមានបងប្អូនគាត់ចូលរួមជាច្រើនតាក់ទងនឹងការគេហៅថារៀបចំមុននឹងបានបង្កើតច្បាប់រដ្ឋធម្មនុញ្ញថ្មីមួយនៅប្រទេសកម្ពុជាយើងមែនទេបងប្អូនសូមជួយបញ្ជាក់បន្តិចសុភាហៅសំណួរគឺពាក់ព័ន្ធជាមួយនឹងតតើត្រូវអនុវត្តអ្វីមុននឹងបង្កើតត្រូវអនុវត្តអ្វីខ្លះមុននឹងបង្កើតបានរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញឆ្នាំ93ចាចាអូខេខ្ញុំតន់សំណួរហើយអញ្ចឹងខ្ញុំសូមចូលរួមត្រង់នឹងបន្តិចដែរអឺយើងដឹងហើយថាមុនឆ្នាំ1991មុននឹងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺគឺប្រទេសកម្ពុជាយើងគឺបែកបាក់ឯកភាពជាតិហើយបានន័យថាអត់មានឯកភាពជាតិទេអញ្ចឹងនៅពេលដែលមានកងសង្ស៊ីហើយបង្កើតបានកិច្ចព្រមព្រៀងនេះគឺក្នុងនោះគឺបានសរសេរលក្ខណៈមានដូចជា4កិច្ចព្រមព្រៀងដែលបងប្អូនបានសិក្សាឆ្វេងយល់កន្លងមកគឺដឹងហើយថាមានកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងទី1គឺកិច្ចព្រមព្រៀងសុំចាំបន្តិចព្រោះអីកន្លែងមុនដំបូងហ្នឹងខ្ញុំមកតែភ្នែកអឺខ្ញុំចង់និយាយពីកិច្ចព្រមព្រៀងនេះសិនព្រោះយើងដឹងស្រាប់ហើយថាមុននឹងបង្កើតរដ្ឋាភិបាលថ្មីមួយបានលុះត្រាការអនុវត្តដំណាក់កាលអន្តរការនឹងបានជោគជ័យសិនកិច្ចព្រមព្រៀងចុងក្រោយនៃសន្និសីទប៉ារីសស្ដីពីកម្ពុជាគឺជាកិច្ចព្រមព្រៀងទី1ហើយកិច្ចព្រមព្រៀងទី2គឺកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាកិច្ចព្រមព្រៀងទី2គឺកិច្ចព្រមព្រៀងស្ដីពីចាំតោះកិច្ចព្រមព្រៀងទី2គឺកិច្ចព្រមព្រៀងតាក់ទិនតំណឹងអធិបតេយ្យភាពបូរណភាពឯករាជ្យនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតភាពជាតិកម្ពុជាហើយកិច្ចព្រមព្រៀងទី4នោះគឺកិច្ចព្រមព្រៀងអមសំទោសមិនមែនជាកិច្ចព្រមព្រៀងគឺសេចក្តីថ្លែងការណ៍ស្តីពីការស្ដារនិងកសាងប្រទេសកម្ពុជាឡើងវិញចា៎អញ្ចឹងនៅពេលបានបង្កើតបាន4កិច្ចព្រមព្រៀងនឹងហើយគឺវាចូលក្នុងដំណាក់កាលអន្តរការដែលក្នុងនោះយើងដឹងថាដំណាក់កាលអន្តរការគឺជាដំណាក់កាលដែលបង្វែរប្រទេសកម្ពុជាពីប្រទេសដែលអសន្តិសុខគ្មានសន្តិភាពឲ្យខ្លាយជាប្រទេសមួយដែលគេហៅថាបញ្ចប់សង្គ្រាមដែលជាការអនុវត្តរបស់អន្តរដែលជាគេហៅថាតំណាងពិសេសបេសកកម្មពិសេសរបស់អង្គការសហប្រជាជាតិដែលបញ្ជូនមកដើម្បីរៀបចំប្រទេសកម្ពុជាប្រឈមសង្គ្រាមណាហើយយើងមើលឃើញថាក្នុងកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជានោះគឺជាកិច្ចព្រមព្រៀងក្នុងការអនុវត្តដំណាក់កាលអន្តរការអញ្ចឹងសួរថាតើដំណាក់កាលអន្តរការនោះបានអនុវត្តពេញលេញត្រឹមត្រង់ដែរឬអត់បើសិនជាมันបានត្រឹមត្រង់ទេតើសួរថាការបង្កើតរដ្ឋាភិបាលថ្មីមួយការបង្កើតច្បាប់រដ្ឋធម្មនុញ្ញហ្នឹង
តើវាសមស្របនឹងគោលបំណងរបស់កិច្ចព្រមព្រៀងដែលបានបញ្ជាក់ថាការបោះឆ្នោតនោះគឺសេរីនិងត្រឹមត្រូវចា៎អញ្ចឹងខ្ញុំដោយសារតែខ្ញុំបានសិក្សាឆ្វេងយល់គឺខ្ញុំមើលឃើញថាការដែលគេរៀបរាប់គឺក្នុងឧបសម្ព័ន្ធទី1គឺអាជ្ញាធរមណ្ឌលអសន្នអង្គការសហជីវជាតិដែលកន្លងមកខ្ញុំត្រេះរិះពិចារណាខ្ញុំគិតថាហេតុអីក៏ខ្លួនខ្ញុំផ្ទាល់ដែលជាកូនខ្មែរដែលមានអាយុ30ឆ្នាំជាងហើយទើបខ្ញុំដឹងថាសម័យកាលអ៊ុនតាក់គឺជាសម័យកាលមួយដែលអង្គការសហជីវជាតិនឹងបញ្ជូនបេសកជននឹងមកគេហៅថាអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រោះឯភាគីខ្មែរទាំងអស់នោះគឺបាត់គេហៅថាអត់មានឯកភាពជាតិទេអញ្ចឹងមានការបង្រួមជាតិគ្នាដែលហៅកាត់ថាក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC ដែលតំណាងអធិបតេយ្យភាពក្នុងនគរប្រទេសកម្ពុជាប៉ុន្តែអាជ្ញាធរមណ្ឌលអសន្នអង្គការសហជីវជាតិនោះគឺជាគេហៅថាអាជ្ញាធរមណ្ឌលអសន្នបានថាគាត់គឺជាអ្នករៀបចំក្នុងដំណាក់កាលអន្តរការនេះយើងដឹងថាដំណាក់កាលអន្តរការគឺជាដំណាក់កាលទី1ដែលគេរៀបរាប់ក្នុងឧបសម្ព័ន្ធទី1ទី2ទី3ទី4ទី5ហ្នឹងណាហើយមាន32មេត្រានិង9ភាគចាក្នុងហ្នឹងគឺនៅក្នុងទំព័រ181ដល់100ម៉ាត់នេះខ្ញុំភ្លេចហើយសុំទោសអធិស្ឋានផងអញ្ចឹងមានដំណាក់កាលដូចជាការដកកងកម្លាំងបរទេសរំសាយកងទ័ពភាគីខ្មែរទាំងអស់ហើយបញ្ឈប់ជំនួយបញ្ឈប់គេហៅថាអ្វីដែលបរទេសជំនួយដល់ខ្មែរអញ្ចឹងត្រង់ចំណុចហ្នឹងបានន័យថាប្រទេសកម្ពុជាគឺមិនមែនជាប្រទេសដែលមានសង្គ្រាមស៊ីវិលទេបើសិនជាមានសង្គ្រាមស៊ីវិលសួរថាហេតុអ្វីនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគេតែងតែនិយាយថាបបភាគីមាននីគឺមិនត្រូវឈប់ផ្ដល់ជំនួយដល់ភាគីកម្ពុជាគេបានទៅសេនៅក្នុងកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងបើសិនគេថាខ្មែរឈ្លោះគ្នាចុះហេតុអីបានជាមានបណ្ដាភាគីហត្ថលេខាចូលមកហត្ថលេខាហើយកិច្ចព្រមព្រៀងនេះគឺជាសន្ធិសញ្ញាអន្តរជាតិទៀតចា៎អញ្ចឹងមុននឹងសុំទោសរៀងវែងទីឯងអញ្ចឹងបើយើងគិតមើលទៅនៅពេលដែលការបង្កើតបានច្បាប់ធម្មរដ្ឋធម្មនុញ្ញកម្ពុជាក្នុងឆ្នាំ93នេះគឺវាឆ្លងកាត់ដំណាក់កាលជាច្រើនមែនទែនមិនមែនគ្រាន់តែសុខសប្បាយគឺកើតបានច្បាប់រដ្ឋធម្មនុញ្ញទេព្រោះអីច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាក្នុងឆ្នាំ1993គឺជាច្បាប់ដែលមានការយោងអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្នុងនោះគេបាននិយាយអំពីឧបសម្ព័ន្ធទី5ដែលនិយាយអំពីការរៀបចំគោលបណ្ដាគោលការណ៍រដ្ឋធម្មនុញ្ញសូមទោសខ្ញុំសុំមើលអន្តិកម្មឲ្យខ្ញុំនិយាយខុសអញ្ចឹងណាព្រោះអីខ្ញុំគិតថាកំពុងផ្សាយអាចមាននឹងបងប្អូនគាត់តាមដានអញ្ចឹងកុំឲ្យមានការយល់ខុសមានបងប្អូនណាដែលគាត់មានសភៅចិត្តខ្លួនជួយបើកគ្នាឧបសម្ព័ន្ធទី4ហើយទី5សុំទោសបណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាអញ្ចឹងគេបានសរសេររៀបរាប់ក្នុងហ្នឹងអញ្ចឹងសួរថាតើច្បាប់រដ្ឋធម្មនុញ្ញហ្នឹងនៅក្នុងឆ្នាំ1993ហ្នឹងគឺកើតចេញមកពីណាគឺកើតចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាកិច្ចព្រមព្រៀងសន្ធិសញ្ញាអន្តរជាតិដែលមានការធានាជាអន្តរជាតិហើយក្នុងនោះផងដែរមានលោកអគ្គលេខាធិការអង្គការសហប្រជាជាតិដែលតំណាងឲ្យ192ប្រទេសនៅពេលនោះចា៎អញ្ចឹងនៅពេលដែលបងប្អូនគិតត្រិះរិះពិចារណាប៉ានេះថាបើសិនជាយើងមិនសិក្សាឆ្វេងយល់អំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីជាគោដើម្បីគេហៅថាជារូបមន្តដែលផ្ទៃតាមដានខ្លំមើលថាតើច្បាប់ធម្មនុញ្ញប្រទេសកម្ពុជាយើងដែលជាច្បាប់កំពូលហ្នឹងមានគេហៅថាស្របទៅតាមគោបំណងរបស់កិច្ចព្រមព្រៀងអត់ហើយក្នុងហ្នឹងថាគោបំណងរបស់កិច្ចព្រមព្រៀងហ្នឹងមានអីគេខ្លះគឺសេចក្តីនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះទាំងអស់ការគោរពសិទ្ធិមនុស្ស
ការរៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវប្រជាពលរដ្ឋគឺជាម្ចាស់ជោគវាសនារបស់ប្រទេសជាតិរបស់ខ្លួនហើយបើសួរថាមិនចាំបាច់តែសេថាប្រជាពលរដ្ឋជាម្ចាស់ជោគវាសនារបស់ប្រទេសជាតិខ្លួនហេតុអីក៏មិនព្រមប្រគល់អំណាចក្នុងការដឹកនាំប្រទេសហ្នឹងទៅឲ្យថ្នាក់ដឹកនាំអ្នកមានអំណាចកំពូលទាំងអស់ទៅចាំបាច់ប្រជាពលរដ្ឋចូលរួមធ្វើនយោបាយអីសួរថាមុនឆ្នាំ1991តើពេលនោះប្រជាពលរដ្ឋគាត់មានសិទ្ធិអំណាចក្នុងការចូលរួមគិតគូរសម្រាប់ជោគវាសនាជាតិរបស់ខ្លួនឯងអត់បើសិនជាមានហេតុអីមាន3ឆ្នាំ8ខែ20ថ្ងៃហេតុអីក៏មានការភៀសខ្លួនចេញពីប្រទេសកម្ពុជាតែសារគាត់អត់បានដឹងគាត់ជឿទៅលើបុគ្គលគាត់ជឿទៅលើបកពួកគាត់ជឿទៅលើថ្នាក់ដឹកនាំគាត់ថាមានអ្នកនេះទៅមានសុខសន្តិភាពមានអ្នកនោះទៅមានសុខសន្តិភាពប៉ុន្តែលទ្ធិប្រជាធិបតេយ្យគឺសិទ្ធិអំណាចលើប្រជាពលរដ្ឋក្នុងការសម្រេចជោគវាសនាជាតិរបស់ខ្លួនហើយសិទ្ធិនោះផងដែរគេមានចែងនៅក្នុងអនុសញ្ញាកតិកាសញ្ញាអន្តរជាតិផ្សេងៗដែលតែកតិនដែលក្នុងនោះរដ្ឋាភិបាលកម្ពុជាបានចុះសេចក្តីបានទទួលយកចុះសេចក្តីបានទទួលយកឲ្យគេទទួលយកមកអនុវត្តនិងគោរពចា៎ក្នុងនោះមានបែងចែកច្រើននៅក្នុងកិច្ចព្រមព្រៀងនេះដែលខ្ញុំបានសិក្សាឆ្វេងយល់ដោយសារអីនៅក្នុងមាត្រាអសុំទោសនៅក្នុងទំព័រ270ដល់274គេនិយាយការធានាការធានាដូចថាខាងពាក្យទីកម្ពុជានឹងធានាថាមិនឲ្យមានការវល់ត្រឡប់ទៅរកអតីតកាលនឹងត្រូវធ្វើអីគេខ្លះគ្រប់អីគេខ្លះក្នុងនោះគេបានសរសេរខាងភាគីខ្មែរយើងហ្នឹងក៏យើងត្រូវគ្រប់ខាងភាគីហត្ថលេខីក៏ត្រូវគ្រប់ដែលសារអីដែលសារកន្លងមកហ្នឹងដែលសារតែមានការជំនួយសភាវុធពីបណ្ដាមហាអំណាចទាំង5ណាអាស៊ានហើយនឹងសម្ព័ន្ធមិត្តយោធាផ្សេងទៀតក្នុងនោះនិយាយទៅវាច្បោកច្បល់ច្រើនមែនតើដែលធ្វើឲ្យប្រជាជនខ្មែរយើងរងមុខថាតើអ្នកណានៅពីក្រោយក្នុងរឿងរ៉ាវដែលមានការសម្លាប់រង្គាលរហូតដល់គេចោទប្រកាន់ខ្មែរយើងថាជាពូជខុសខើសម្រាប់ខ្លួនខ្ញុំផ្ទាល់បើសិនជាខ្ញុំសម្រាប់ខ្លួនខ្ញុំគិតថាខ្ញុំអត់ជឿថាពូជសាសមួយសម្លាប់គ្នាឯងដោយដែលអត់មានយុត្តសំបីតកូនក្នុងពោះក៏សម្លាប់ចោលរង្គាលអញ្ចឹងណាហើយសួរថាបើសិនជាគ្រាន់តែដំដៅអំណាចគ្នាចាំបាច់សម្លាប់ថ្នាក់សម្លាប់ដល់គេហៅថាអ្នកចេះដឹងតើសម្លាប់អ្នកចេះដឹងមូលហេតុអីត្រង់ហ្នឹងហើយបងខ្ញុំខំប្រឹងសិក្សាឆ្វេងយល់អំពីកិច្ចព្រមព្រៀងនេះទើបខ្ញុំដឹងថាបរទេសនៅពីក្រោយក្នុងទាំងអស់ហើយនៅពេលដែលមានការប្រជុំទៅសម័យប្រជុំលើកទី1មានទាំងការបើកមហាសន្និបាតអំពីអង្គការសហប្រជាជាតិហើយក្នុងនោះក៏គេបានសរសេរនៅក្នុង100ទំព័រ181ដែលគេនិយាយតាក់ទងនឹងកងសង្ស៊ីរបស់បណ្ដាប្រទេសនានាបណ្ដាប្រទេសនានាមិនបើសួរថារឿងខ្មែរឯខ្មែរចាំបាច់ឲ្យខាងផ្នែកមហាអំណាចមកចុះហត្ថលេខាមកបង្កើត SNC ដើម្បីឲ្យមានឯកភាពជាតិទៅអីខ្មែរដោះស្រាយគ្នាឯងទៅមេតបធំធំនៅស្រុកខ្មែរហ្នឹងព្រមព្រៀងតែគ្នាឯងទៅសរសេរតែភាសាខ្មែរទៅចាំបាច់សរសេរជា5ភាសាដែរមានតម្លៃស្មើគ្នាហើយតំកល់នៅសហប្រធានទាំងពីរគឺបារាំងនៅឥណ្ឌូនេស៊ីហើយច្បាប់ចម្លងដែលត្រឹមត្រូវនោះគឺបញ្ជូនឲ្យបណ្ដាភាគីទាំងអស់បានចុះហត្ថលេខានៅក្នុងថ្ងៃទី23តុលា91ហើយនឹងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិហើយបើសួរតាំងចេះអុយសេវីនខនជាពលករនៅកូរ៉េសោះហេតុអីក៏មើលទៅដូចជាចេះច្បាប់កិច្ចព្រមព្រៀងនឹងខ្លាំងម៉េះខ្ញុំមានអារម្មណ៍ថាពូជសាសខ្ញុំអយុត្តិធម៌ពេកពួកឯងខ្ញុំគិតថារឿងខ្លះហេតុអីក៏ខ្ញុំអាចការពាររកយុទ្ធធម៌ឲ្យខ្លួនខ្ញុំបានចុះហេតុអីក៏យុទ្ធធម៌ជូនជាតិរបស់ខ្ញុំមិនអាចធ្វើបានត្រង់ហ្នឹងហើយធ្វើឲ្យខ្ញុំគិតត្រិះរិះពិចារណាគណៈពេលដែលខ្ញុំធ្វើការក៏ខ្ញុំគិតទៀតខ្ញុំគិតថាហេតុអីក៏ត្រូវពូជសាសខ្ញុំក្រហេតុអីក៏ពូជសាសខ្ញុំត្រូវធ្លាក់ខ្លួនមកធ្វើស៊ីឈ្នួលស្រុកគេពួកឯងគេប្រុសព្រៀងចាចា
អូខេអូខេយល់បងអូខេឥឡូវខ្ញុំសុំកាត់ខ្លីៗប៉ុណ្ណេះចុះបងណាតាក់ទងត្រង់ចំណុចហ្នឹងអញ្ចឹងបងប្អូនអាចមើលក្នុងបណ្ដាឧបសម្ព័ន្ធទី5បណ្ដាគោលការណ៍របស់សុំទោសសុំទោសចាំតិចឧបសម្ព័ន្ធទី5ដែលខ្ញុំលើកឡើងខាងដើមមិញណាបងប្អូនអត់ទេនិយាយទៅមែនសាច់រឿងហ្នឹងទៅពេលអាចទៅនិយាយម្ដងដងមានអារម្មណ៍ថាហួសចិត្តទៅពេលអញ្ចឹងចេះជក់និយាយណាបងវាមានរឿងជាច្រើននៅក្នុងចិត្តដែលយើងកាន់តែរៀនកាន់តែដឹងអញ្ចឹងណាបងហើយអរគុណអញ្ចឹងខ្ញុំសុំបញ្ចប់ចុងក្រោយនេះគឺខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមើលក្នុងឧបសម្ព័ន្ធទី5គឺបណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាចា៎ហើយមានពេលក្រោយនឹងខ្ញុំនឹងចូលរួមទៀតនៅអ្វីដែលខ្ញុំចេះជួយដឹងកន្លងមកដែលខ្ញុំបានសិក្សារៀនសូត្រជាមួយនឹងបងប្អូនទាំងអស់គ្នាចា៎ឥឡូវសូមប៉ុណ្្នឹងចឹងបងប្អូនទាំងអស់គ្នាអរគុណជម្រាបលាណាជម្រាបលាក៏ជម្រាបលាប៉ុន្តែនៅសិនក៏ល្អព្រោះយើងអត់ទាន់ចាប់ទេចា៎ចា៎អរគុណឥឡូវខ្ញុំសូមបញ្ជាក់5ចំណុចដែលมันបានបកស្រាយទៀតទេព្រោះឫសាតែបងប្អូនបានចូលរួមច្រើនដែរពាក់ព័ន្ធជាមួយនឹងការមុនមានរដ្ឋធម្មនុញ្ញហ្នឹងគឺត្រូវអនុវត្តអ្វីខ្លះដែលចំណុចទី1ថាមុននឹងមានរដ្ឋធម្មនុញ្ញហ្នឹងគឺត្រូវតែរំសាយតែទី1គឺការរំសាយនៅរដ្ឋបាលស៊ីវិលរបស់ភាគីខ្មែរទាំងអស់ដោយអង្គការសហប្រជាជាតិហើយបងប្អូនចង់ទៅមើលរឿងរដ្ឋបាលស៊ីវិលទាំងអស់នេះគឺគាត់តែបងប្អូនអានទាំង5ឧបសម្ព័ន្ធជាពិសេសគឺបងប្អូនអាននៅឧបសម្ព័ន្ធទី1និងអាននៅឧបសម្ព័ន្ធទី2ចំណុចទី2មុននឹងមានការរៀបចំឲ្យមានរដ្ឋធម្មនុញ្ញហ្នឹងគឺត្រូវតែមានការបង្កើតឯករាជ្យជាតិខ្មែរពីព្រោះមិនដែរទៅបង្កើតរដ្ឋធម្មនុញ្ញតាមបែបប្រជាធិបតេយ្យណាដែលខ្មែរមិនទាន់មានឯករាជ្យទៅបង្កើតយ៉ាងម៉េចអញ្ចឹងគឺត្រូវតែបង្កើតនៅឯករាជ្យជាតិខ្មែរដោយធានាទៅលើការត្រួតពិនិត្យនិងការស៊ើបអង្កេតការដកចេញនៅជំនួយយោធានិងគ្រឿងសព្វាវុធយុទ្ធភណ្ឌគ្រប់ប្រភេទទាំងអស់ហើយជាពិសេសគឺឧបសម្ព័ន្ធទី2បានចែងនៅរបៀបនៃការដករបៀបនៃការប្រមូលព័ត៌មានសូមបងប្អូនអាននៅឧបសម្ព័ន្ធទី2ទំព័រ195រហូតដល់ទំព័រ202ទាំងអស់គឺមាន12មាត្រាចំណុចទី3ថាមុននឹងបង្កើតរដ្ឋធម្មនុញ្ញទៅបានគឺលុះត្រាណាតែរៀបចំពលរដ្ឋឱ្យជាម្ចាស់នៃអំណាចគឺរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជារៀបចំមកវិញដោយស្ម័គ្រចិត្តរៀបចំត្រឡប់មកវិញដោយសន្តិវិធីនិងមានការគោរពសិទ្ធិមនុស្សដែលរឿងជនភៀសខ្លួននេះបងប្អូនអាននៅឧបសម្ព័ន្ធទី4នៅទំព័រ204 205 206ទាំងអស់គឺមាន3ចំណុចធំធំត្រូវរៀបចំភៀសជនភៀសខ្លួនត្រូវធ្វើអីគេខ្លះស្ថាប័នណាចុះរៀបចំយ៉ាងម៉េចទៅមកវិញនៅស្ម័គ្រចិត្តដោយសន្តិវិធីដោយនីតិវិធីគឺឧបសម្ព័ន្ធទី4បានបញ្ជាក់ចំណុចមួយទៀតគឺមុននឹងបង្កើតរដ្ឋធម្មនុញ្ញទៅបាននឹងគឺត្រូវតែបង្កើតឲ្យបាននៅសភាធម្មនុញ្ញតែចុះសភាធម្មនុញ្ញកើតបានយ៉ាងម៉េចគឺលុះត្រាតែមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវបង្កើតបានសភាធម្មនុញ្ញហើយសភាធម្មនុញ្ញកាលនោះគឺមានប្រមាណ120រូបស
ចាឯចំណុចចុងក្រោយគឺដែលនឹងអាចបង្កើតរដ្ឋធម្មនុញ្ញបានគឺតួនាទីសភាធម្មនុញ្ញនឹងឯងព្រោះក្រៅពីបង្កើតសភាធម្មនុញ្ញបានហើយចឹងសភាធម្មនុញ្ញត្រូវធ្វើការទៅលើរឿង2សំខាន់រឿង3សំខាន់ដែលអាចចេញបានរដ្ឋធម្មនុញ្ញទី1គឺការសរសេរនៅរដ្ឋធម្មនុញ្ញដោយយកគោលការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយកធ្វើជាគោលបណ្ដាសភាធម្មនុញ្ញហ្នឹងគឺដែលខ្ញុំបញ្ជាក់ថា3ដំណាក់ហ្នឹងទី1គឺការចូលរួមព្រៀងរដ្ឋធម្មនុញ្ញទី2គឺអនុម័តទៅលើរដ្ឋធម្មនុញ្ញហើយទី3គឺប្រកាសទៅលើរដ្ឋធម្មនុញ្ញអញ្ចឹងនេះគឺជា5ចំណុចដែលបងប្អូនបានចូលរួមដែរអញ្ចឹងពួកយើងសង្ខេបឲ្យចេញជា5ចំណុចប៉ុណ្្នឹងថាដើម្បីរៀបចំឲ្យបានរដ្ឋធម្មនុញ្ញគឺយ៉ាងហោចណាស់គឺ5កន្លឹះហ្នឹងហើយ5កន្លឹះហ្នឹងសូមបងប្អូនអានលម្អិតនៅក្នុងឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទំព័រ181រហូតដល់ទំព័រ207តែរាប់ទៅគឺ5ឧបសម្ព័ន្ធ9ភាគហើយត្រូវជា32មេត្រាហើយឯកសារហ្នឹងបងប្អូនណាมันទាន់មានទេអាចដាក់លេខទូរស័ព្ទមកក្នុងកັບផ្សាយនេះក៏បានឬក៏ទេទៅវិចិត្រផ្ទាល់ឬក៏ Facebook របស់វិចិត្រណាទេភាសាខ្មែរប៉ុនវិចិត្រនឹងឯងអញ្ចឹងខ្ញុំគិតថាពួកយើងអាចឆ្លេះប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងរឿងតើធ្វើអីគេខ្លះមុនបង្កើតបានរដ្ឋធម្មនុញ្ញហើយសូមឲ្យបងប្អូនបានបន្តជួយចូលរួមមកកលៈទៀតត្រង់ថាតើចុះយើងត្រូវធ្វើអីក្នុងនាមយើងជាប្រជាពលរដ្ឋនេះតើយើងបច្ចុប្បន្ននេះត្រូវធ្វើអីដើម្បីយើងការពាររដ្ឋធម្មនុញ្ញបើទោះបីជារដ្ឋធម្មនុញ្ញវាសោតនកម្មជាច្រើនដងប៉ុន្តែតើយើងមានវិធីអីដើម្បីធានាថារដ្ឋធម្មនុញ្ញរបស់យើងបើទោះបីជាវាសោតនកម្មឬក៏សារើប៉ុន្តែធ្វើស្របតាមរូបមន្តដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងបងប្អូនណាចង់ចូលរួមដំបូងបងប្អូនអាចបើកមីនុតនៅក្នុងការនិយាយហើយបងប្អូនណាបន្តទៀតអាចជួយបើកបន្តទៀតណាយើងមានពេល20នាទីនៅក្នុងការជជែកត្រង់ចំណុចនេះតោះបងប្អូនណាចង់ចាប់ដើមមុនបងចិត្តាអាចចាប់ដើមមុនណាចាបានខ្ញុំចាប់ដើមមុនចាស់ចាយើងត្រូវធ្វើជានារីក្លាហានព្រោះនៅក្នុងនេះសត្វតែបុរសច្រើនដែរណោះចាអញ្ចឹងខ្ញុំសូមចូលរួមមួយចំណែកពាក់ព័ន្ធជាមួយនឹងថាតើយើងត្រូវធ្វើបែបណាដើម្បីការពាររដ្ឋធម្មនុញ្ញរបស់យើងគឺជារដ្ឋធម្មនុញ្ញហ្នឹងកើតមិនស្របតាមកិច្ចព្រមព្រៀង 100% ប៉ុន្តែខ្លឹមសាររបស់រដ្ឋធម្មនុញ្ញរបស់យើងគឺល្អមិន 100% ប៉ុន្តែមានចំណុចល្អជាច្រើនចាអញ្ចឹងចំពោះខ្ញុំផ្ទាល់ដើម្បីការពីមិនថាតែរដ្ឋធម្មនុញ្ញទេសំបីតែការពីជាតិខ្ញុំនិយាយពីដំបូងឡើយខ្ញុំអត់ទាន់ស្គាល់ជាតិថាជាអីមានគណៈបកនយោបាយមានគេបង្កើតព្រឹត្តិការណ៍នានាគឺខ្ញុំតែងតែរត់តាមហើយចង់ការពីតែប៉ុន្តែអត់ដឹងថាការពីយ៉ាងម៉េចទី1អត់ដឹងការពីយ៉ាងម៉េចទី2អាហ្នឹងគឺជាជាតិពិតប្រាកដអត់គឺអត់ដឹងអញ្ចឹងត្រឡប់មកវិញថាដើម្បីការពីរដ្ឋធម្មនុញ្ញរបស់យើងមកលុះត្រាតែទី1គឺយើងស្គាល់រដ្ឋធម្មនុញ្ញរបស់យើងសិនថាតើរដ្ឋធម្មនុញ្ញរបស់យើងមានអីខ្លះខ្លឹមសារល្អមិនឬក៏អាក្រក់បែបណាស្រាប់តែយើងថាយើងការពាររដ្ឋធម្មនុញ្ញទាំងដែលយើងអត់ដឹងថារដ្ឋធម្មនុញ្ញនឹងមានខ្លឹមសារល្អ
គេកែទៅរកកន្លែងអាក្រក់ក៏យើងអត់ដឹងតែយើងការពារយ៉ាងម៉េចហើយខ្លឹមសារនៅក្នុងរដ្ឋធម្មនុញ្ញអាក្រក់ហើយគេកែរត់តែអាក្រក់ទៀតយើងអត់ដឹងតែយើងការពារយ៉ាងម៉េចអញ្ចឹងចំណុចទី1គឺរៀនអំពីរដ្ឋធម្មនុញ្ញរបស់យើងសិនទៅពេលដែលយើងរៀនហើយយើងនឹងស្គាល់រដ្ឋធម្មនុញ្ញរបស់យើងទី1ចំណុចទី2គឺរៀនអំពីអ្នកណាដែលអាចកែប្រែរដ្ឋធម្មនុញ្ញនឹងបានណាអើដឹងហើយថាគាត់គឺកើតចេញពីពលរដ្ឋអញ្ចឹងគឺយើងត្រូវដឹងថាយើងពេលដែលយើងដឹងថាគាត់នឹងអាចកែសំដៅដល់នីតិបញ្ញត្តិអញ្ចឹងបើសិនជាយើងដឹងថានីតិបញ្ញត្តិគឺជាអ្នកកែប្រែរដ្ឋធម្មនុញ្ញមែនអត់ប៉ុន្តែយើងអត់ដែលបានរៀនពីទួលនីតិកតបកិច្ចរបស់គាត់ឲ្យបានត្រឹមត្រូវយើងអត់ដែលបានស្គាល់ពួកគាត់តែយើងនឹងអាចការពាររដ្ឋធម្មនុញ្ញយើងយ៉ាងម៉េចបើគាត់គឺជាអ្នកធ្វើជាអ្នកកែប្រែប៉ុន្តែយើងអត់ស្គាល់ពីតួនាទីកាតព្វកិច្ចរបស់គាត់ហើយក៏ដូចជាអត់ស្គាល់គាត់ណាទី3ចំណុចទី3ដែលសំខាន់គឺយើងរដ្ឋសកម្មសកម្មនៅក្នុងការសិក្សាឆ្វេងយល់អំពីតួនាទីកាតព្វកិច្ចនឹងឯងសកម្មនៅក្នុងការសិក្សាឆ្វេងយល់អំពីរដ្ឋធម្មនុញ្ញនឹងឯងទៅពេលដែលយើងសកម្មយើងនឹងមើលឃើញចំណុចខ្វះខាតឬក៏ចំណុចល្អបែបណាយើងនឹងមានវិធីនៅក្នុងការពារព្រោះបើសិនជាយើងអត់រៀនពីគាត់អត់រៀនពីរដ្ឋធម្មនុញ្ញទេហើយយើងអត់អាចកែយើងអត់អាចការពារបានទេវាប្រៀបថាអញ្ចឹងបើសិនជាយើងចង់ចេះបើកឡានបើយើងអត់ទៅរៀនបើកឡានយើងអត់ចេះបើកឡាននេះអញ្ចឹងយើងត្រូវរៀនឲ្យស្គាល់ពីរបស់ដែលយើងត្រូវការពារហើយរៀនឲ្យស្គាល់ពីអ្នកដែលយើងដែលគាត់មកកែនឹងឯងចាហើយចំណុចមួយទៀតគឺពាក់ព័ន្ធជាមួយនឹងយើងចិត្តដល់ពេលបោះឆ្នោតហើយគំភ្លេចទោះជាប្រទេសរបស់យើងគឺបោះឆ្នោតតាមបែបសមមាត្រគឺគណៈបកនយោបាយជាអ្នករើសមន្ត្រីបកសំទោរើសបេក្ខជនគណៈបករបស់គេឲ្យមកធ្វើជាមន្ត្រីសាធារណៈឲ្យយើងក៏ពិតមែនប៉ុន្តែយើងត្រូវតែធ្វើជាពលរដ្ឋឯកតានាមកាលពីមុនខ្ញុំអត់ទាន់យល់ខ្លឹមសារនឹងបានច្រើនគឺខ្ញុំនិយាយក៏មានភាពមិនសូវជាជឿជាក់ប្រមាណប៉ុន្តែទល់ពីលក្ខណៈរបស់ពលរដ្ឋឯកតានាមមកគឺខ្ញុំមានកម្លាំងចិត្តនៅក្នុងការធ្វើជាពលរដ្ឋឯកតានាមកាន់តែខ្លាំងហេតុអីព្រោះពលរដ្ឋឯកតានាមគឺជាអ្នកដែលអាចសម្រេចជោគវាសនាអនាគតរបស់ប្រទេសយើងជាអ្នកដែលអាចបោះឆ្នោតជ្រើសរើសអ្នកដែលទៅអង្គុយសរសេរច្បាប់នឹងអញ្ចឹងយើងត្រូវតែធ្វើជាពលរដ្ឋឯកតានាមនឹងដើម្បីបោះឆ្នោតជ្រើសរើសតំណាងរបស់យើងបោះឆ្នោតជ្រើសរើសមេដឹកនាំរបស់យើងឲ្យគាត់នឹងដឹកនាំប្រទេសរបស់យើងហើយក៏ដូចជាថែរក្សានឹងការពាររដ្ឋធម្មនុញ្ញរបស់យើងទៅបានណាអញ្ចឹងជំហានចំណុចទី4ដែលខ្ញុំលើកឡើងគឺពាក់ព័ន្ធជាមួយនឹងធ្វើជាពលរដ្ឋឯកតានាមនឹងចា៎ហើយជំហានទី5ពាក់ព័ន្ធជាមួយនឹងការរៀនដែរគឺរៀនអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស $23,991 ហ្នឹងចា៎ហើយឯងបានជាខ្ញុំលើកដល់កិច្ចព្រមព្រៀងហ្នឹងព្រោះកិច្ចព្រមព្រៀងហ្នឹងគឺជារូបមន្តនៃការបង្កើតរដ្ឋធម្មនុញ្ញរបស់យើងតែជារូបមន្តនៅក្នុងការដែលធ្វើឲ្យយើងអាចដឹងថាតើរដ្ឋធម្មនុញ្ញរបស់យើងហ្នឹងគឺល្អបានប៉ុណ្ណាហើយស្របតាមកិច្ចព្រមព្រៀងប៉ុណ្ណាបើយើងអត់ស្គាល់ពីរូបមន្តរបស់យើងហ្នឹងបើគេកែប្រែទៅរកអាខូចខូចទាំងអស់ហ្នឹងតើយើងនឹងដឹងដល់របៀបណាណាអញ្ចឹង5ចំណុចនេះគឺចំណុចទី5គឺពាក់ព័ន្ធជាមួយនឹងការរៀនអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនឹងឯងចាហ្នឹងគឺជាចំណែកដែលខ្ញុំចូលរួមបងអរគុណខ្ញុំចូលរួមប៉ុណ្ណឹងចាអរគុណចុះពីចិត្ត
ចន្ទាអានឹងសវិនបាទខ្ញុំមានកំចូលរួមខ្លះដែរដើម្បីការពីរដ្ឋធម្មនុញ្ញអ្វីដែលខ្ញុំចង់ចូលរួមទី1គឺរដ្ឋធម្មនុញ្ញរបស់យើងដែលប្រើរាល់ថ្ងៃនេះគឺយើងគឺបង្កើតចេញអំពីការចេញអំពីកិច្ចប្រពៃសន្តិភាពពីក្រុមបារីចឹងដើម្បីការពីរដ្ឋធម្មនុញ្ញរឿងទី1គឺយើងត្រូវតែរៀនអំពីកិច្ចប្រពៃក្រុមបារីនេះទីណោះចេះហើយធ្វើយ៉ាងម៉េចឲ្យយល់អំពីជាពិសេសនេះគឺឧបសម្ព័ន្ធទី5ដែលនិយាយអំពីបណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយនោះនឹងគឺជាចំណុចពិសេសដែលយើងត្រូវរៀនព្រោះកាលណាដែលយើងអត់អាចដឹងអំពីរូបមន្តអត់ដឹងអំពីរដ្ឋធម្មនុញ្ញដែលយើងប្រើប្រាស់រាល់ថ្ងៃនេះកើតចេញដោយរបៀបណាទេអញ្ចឹងយើងអត់អាចដឹងថាតើការពីរបៀបណាជាប់ទេជារឿងទី1គឺរៀនអំពីកិច្ចប្រឹងប្រែងទីក្រុងប៉ារីសហើយទី2គឺរៀនអំពីរដ្ឋធម្មនុញ្ញផ្ទាល់បានថាបើយើងចង់ការពីរដ្ឋធម្មនុញ្ញត្រូវរៀនរដ្ឋធម្មនុញ្ញហើយដូចมันខុសអីពីយើងដែលយើងចង់ចេះហូបយើងចង់ចេះស្លហើយយើងអត់ទៅរៀនស្លយើងអត់អាចទៅចេះស្លកើតទេចឹងរដ្ឋធម្មនុញ្ញដូចគ្នានឹងយើងចង់ការពារតើតើយើងយល់ហើយយើងគោរពតាមយើងរៀនឲ្យចេះទី3គឺការរៀនអំពីកាតព្វកិច្ចទូនីតិឬក៏អាចនិយាយថាអំណាចអំណាចរបស់ប្រព័ន្ធទាំង3គឺអំណាចនីតិប្រតិបត្តិនីតិបញ្ញត្តិនិងអំណាចតុលាការព្រោះការដែលសិក្សាអំពីអំណាចទាំង3នេះគឺអាចជួយការពាររដ្ឋធម្មនុញ្ញបានផងថាពេលដែលបែបធ្វើវិសាស្តនកម្មក៏រដ្ឋក៏រដ្ឋសភាឬក៏អំណាចនីតិប្រតិនីតិបញ្ញត្តិជាអ្នករៀបចំការធ្វើវិសាស្តនកម្មហើយអំណាចនីតិប្រតិបត្តិក៏គឺមានសិទ្ធិក្នុងការស្នើលក្ខណៈអញ្ចឹងការដែលសិក្សាអំពីអំណាចទាំង3នេះគឺយើងអាចដឹងថាតើពេលណាគេត្រូវការកែរដ្ឋធម្មនុញ្ញតើការកែរដ្ឋធម្មនុញ្ញដែលអំណាចនីតិប្រតិបត្តិបញ្ញត្តិធ្វើហ្នឹងតើត្រូវទេអញ្ចឹងយើងដឹងអំពីដំណើរការនៃការធ្វើវិសាស្តនកម្មឬក៏កែប្រែហើយយើងដឹងថាតើនីតិប្រតិបត្តិហ្នឹងបានរំលោភរដ្ឋធម្មនុញ្ញទេតឡាការរំលោភរដ្ឋធម្មនុញ្ញទេអញ្ចឹងការដែលសិក្សាអំពីអំណាចទាំង3នេះគឺសំខាន់ជាងជាអាចថាសំខាន់ខ្លាំងដែរនៅក្នុងការការពាររដ្ឋធម្មនុញ្ញពួកយើងអត់អាចគ្រាន់តែដឹងអំពីរដ្ឋធម្មនុញ្ញតែយើងអត់ដឹងថាអ្នកដែលយករដ្ឋធម្មនុញ្ញទៅអនុវត្តឬក៏អ្នកដែលកែប្រែរដ្ឋធម្មនុញ្ញគេធ្វើអីខ្លះទេគេមានអំណាចធ្វើអីខ្លះទេហើយគេកែប្រែហ្នឹងត្រូវតាមនីតិវិធីអត់ទេអញ្ចឹងសរុបមកវិញសម្រាប់ខ្ញុំគឺមាន3ចំណុចទី1គឺរៀនអំពីកិច្ចព្រមព្រៀងព្រោះកិច្ចព្រមព្រៀងជារូបមន្តនៅក្នុងការបង្កើតរដ្ឋធម្មនុញ្ញហ្នឹងទី2គឺការសិក្សាអំពីរដ្ឋធម្មនុញ្ញផ្ទាល់ឲ្យចេះទី3គឺការរៀនអំពីអំណាចនីតិប្រតិបត្តិនីតិបញ្ញត្តិនិងអំណាចតុលាការខ្ញុំមាន3ហ្នឹងបងចូលរួមណាអរគុណព្រះចន្ទាហើយសវិនចំណុចអាចឯងចង់ចូលរួមបញ្ជាក់បន្ថែមបាទបងអរគុណច្រើនហ្នឹងហើយសម្រាប់ខ្ញុំហ្នឹងហើយយល់ឃើញស្តីនឹងបងវិចិត្រដែរឬក៏ដូចបងវិចិត្រដែរតទៅនឹងកន្លែងហ្នឹងមានតែកលឹះទី1ដែរសំខាន់គឺយើងត្រូវស្គាល់អំពីរដ្ឋធម្មនុញ្ញថាជាអ្វីហើយយើងត្រូវតែដឹងថាតើរដ្ឋធម្មនុញ្ញហ្នឹងគឺចេញឬក៏មានកំណើតចាប់កំណើតពីណាមកវាដូចជាឪពុករបស់រដ្ឋធម្មនុញ្ញគឺជាអ្វី
ចេញពីប្រភពណាអញ្ចឹងបើយើងមើលនៅក្នុងចំណុចហ្នឹងគឺវានឹងពាក់ព័ន្ធជាមួយនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងដើម្បីការពាររដ្ឋធម្មនុញ្ញឬក៏ដើម្បីការពារកូនកុំឲ្យខុសពីឪឬក៏ខុសពីពូជរបស់កិច្ចព្រមព្រៀងហ្នឹងគឺត្រូវតែមើលឬក៏យើងរៀនអំពីស្វែងយល់អំពីគោលបំណងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសហ្នឹងថាគោលបំណងគឺគេចង់បានអ្វីហើយគោលបំណងដែលបង្កើតកិច្ចព្រមព្រៀងហ្នឹងគឺមានគោលការណ៍មានទិសដៅហ្នឹងយ៉ាងម៉េចខ្លះហើយនៅក្នុងនោះខ្ញុំគិតថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសមិនត្រឹមតែជាអ្នកបង្កើតរដ្ឋធម្មនុញ្ញហើយចោលនោះទេគឺជាកិច្ចព្រមព្រៀងដែលធានាអំពីគោលដៅឬក៏ការវិវត្តនៃរដ្ឋធម្មនុញ្ញបច្ចុប្បន្នដែរថាតើនៅពេលដែលវាវិវត្តឬក៏មានការវិសោធនកម្មនានាហ្នឹងវាស្របជាមួយនឹងទិសដៅនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសអត់ដូចជាឧទាហរណ៍ដូចជាការដែលគេមានចែងឲ្យប្រទេសកម្ពុជាគឺជាប្រទេសអព្យាក្រឹតมันមានតែក្នុងរដ្ឋធម្មនុញ្ញទេសម្បីតែកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសក៏មានចែងនៅក្នុងដែរហើយខ្លឹមសារមួយចំនួនគឺបានដកចេញដកស្រង់ចេញពីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសអញ្ចឹងខ្ញុំអ្វីដែលចង់និយាយកន្លែងនេះតាមខ្ញុំយល់ខ្ញុំគិតថាយើងគួរតែស្វែងយល់អំពីគោលបំណងនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសហើយទី1ទី2គឺយើងគួរតែរៀនឬក៏អានស្វែងយល់អំពីខ្លឹមសារនៅក្នុងរដ្ឋធម្មនុញ្ញទាំងស្រុងតែម្ដងយើងមានតែប្រមាណដូចជាតិចដែរទេ100ជាងទពលឬក៏មិនថា200ផងក៏ខ្ញុំអាចនឹងភ្លេចក៏ប៉ុន្តែខ្ញុំគិតថាជាចំណែកមួយយើងជាប្រជាពលរដ្ឋទាំងអស់គ្នាគួរតែទឹកអាចព្រោះនៅក្នុងនោះវាមាននិយាយអំពីសិទ្ធិជាគោលអំពីកាតព្វកិច្ចអាជ្ញាធរអំពីកាតព្វកិច្ចពលរដ្ឋអំពីប្រសិទ្ធភាពរដ្ឋសភាជាពិសេសគឺចំណុចនិយាយអំពីការកែប្រែនិងការវិសោធនកម្មទៅលើច្បាប់រដ្ឋធម្មនុញ្ញហ្នឹងអញ្ចឹងនៅពេលដែលនីតិអង្គនីតិបញ្ញត្តិហ្នឹងគាត់កែប្រែមានការកែប្រែអញ្ចឹងគឺតើការកែប្រែហ្នឹងវាសមស្របជាមួយនឹងលក្ខន្តិកៈនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអត់ឬក៏ជាពិសេសគឺតើវាសមជាមួយនឹងវាត្រូវជាមួយនឹងគោលការណ៍ដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងផ្ទាល់ដែរឬអត់ហើយចំណុចទី2សំទោសចំណុចទី3គឺយើងត្រូវតែតាមដានឬក៏ស្គាល់អំពីស្ថាប័ននីតិបញ្ញត្តិហ្នឹងជាពិសេសតែម្ដងនៅពេលដែលព្រោះថាស្ថាប័ននេះគឺជាស្ថាប័នដែលមានសិទ្ធិមានអំណាចទៅលើការកែប្រែការបន្ថែមឬក៏ការបង្កើតថ្មីនៅក្នុងច្បាប់នានាដែលដាក់ចូលនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសអញ្ចឹងតើការកែប្រែបុគ្គលដែលកែប្រែហ្នឹងគឺគាត់ជាមានលក្ខណៈយ៉ាងម៉េចខ្ញុំគិតថាគួរតែឆ្វេងយល់អំពីលក្ខណៈបុគ្គលដែលជាសមាជិកនៅក្នុងអង្គនីតិបញ្ញត្តិនីមួយៗហើយនៅពេលដែលចំណុចទី5គឺនៅពេលដែលមានការកែប្រែឬក៏មានការវិសោធនកម្មលើកក្រោយៗឬក៏លើកបន្ទាប់ក៏ដោយគឺប្រជាពលរដ្ឋត្រូវតែតាមដានអំពីខ្លឹមសារដែលគេកែហ្នឹងតើខ្លឹមសារដែលកែហ្នឹងវាបំរើទៅដល់ផលប្រយោជន៍រួមឬក៏បំរើទៅលើផលប្រយោជន៍ជាតិដែរទេតើវាស្របជាមួយនឹងគោលបំណងរបស់កិច្ចព្រមព្រៀងឬក៏គោលបំណងរបស់រដ្ឋធម្មនុញ្ញដែរឬទេអាហ្នឹងគឺយើងត្រូវតែរៀននឹងឆ្វេងយល់អំពីខ្លឹមសារហ្នឹងនៅពេលដែលគេកែយើងមិនមែនគួរដឹងតែត្រឹមតែគេកែប្រមាណដល់ប្រមាណដល់ទេគឺយើងត្រូវតែដឹងថាគេកែខ្លឹមសារហ្នឹងទៅលើរឿងអ្វីខ្លះ
ចំណេញដល់ជាតិយ៉ាងម៉េចខ្លះហើយផ្ដល់ដល់ប្រយោជន៍ដល់ប្រជាពលរដ្ឋហ្នឹងយ៉ាងម៉េចខ្លះហើយចុងក្រោយខ្ញុំគិតថាប្រជាពលរដ្ឋឬក៏សាធារណជននៅពេលដែលមានការកែប្រែគួរតែចូលរួមគំនិតជាបើកចំហតាមទាំងតាមដានហើយក៏ត្រូវតែបង្ហាញបញ្ចេញនៅមតិយោបល់នៅចំណុចណាដែលខ្លួនយល់ឃើញថាវាអត់សមស្របឬក៏មានការចង់ឲ្យស្នើកុំឲ្យមានការឬក៏ធ្វើការកែប្រែបន្ថែមទៅលើខ្លឹមសាររដ្ឋធម្មនុញ្ញជាពិសេសគឺត្រូវឲ្យមានការធ្វើជាមតិឬក៏ជម្រាបឲ្យព័ត៌មានឲ្យបានច្បាស់ទៅដល់សាធារណជនឬក៏ប្រជាពលរដ្ឋខ្មែរហ្នឹងគឺបានដឹងនៅក្នុងការកែប្រែនីមួយៗឬក៏ការធ្វើការសកម្មកម្មផ្សេងៗហ្នឹងហើយអរគុណច្រើនបងខ្ញុំសូមចូលរួមប៉ុណ្ណឹងចាសវិញវិញអាចចូលរួមបានថាយើងស្បពេលខ្លះដែរពីពិសេសគឺនៅពេលដែលចូលរួមជួយបញ្ជាក់សំណួរនេះណាអជួយបញ្ជាក់ថាយើងធ្វើដោយរបៀបណាហើយពិសេសថាតើយើងអាចចាប់ផ្ដើមពីណាទៅបានក្នុងការការពាររដ្ឋធម្មនុញ្ញក៏យើងធ្វើអីមុនពេលពេលបច្ចុប្បន្ននេះដើម្បីការពាររដ្ឋធម្មនុញ្ញណាណាយើងអាចស្បពេលពីណាចូលបានចាអរគុណអញ្ចឹងខ្ញុំសូមចូលរួមឆ្លើយតែម្ដងព្រមចំណុចហ្នឹងខ្ញុំគិតថាដំបូងឡើយគឺប្រជាពលរដ្ឋខ្មែរទាំងអស់គឺត្រូវតែឆ្វេងយល់សិក្សាអំពីគុណតម្លៃនៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះចា៎ហើយនៅពេលដែលពួកគាត់បានយល់ដឹងអំពីគុណតម្លៃហើយគាត់នឹងអាចដឹងថាសិទ្ធិអំណាចក្នុងនាមយើងជាប្រជាពលរដ្ឋគឺអំណាចរបស់យើងហ្នឹងគឺគេចែងនៅក្នុងច្បាប់អញ្ចឹងពលរដ្ឋដាច់ខាតត្រូវតែកាន់ច្បាប់ឲ្យជាប់ព្រោះអីនៅពេលដែលយើងយល់ដឹងអំពីច្បាប់វាធ្វើឲ្យយើងនឹងមានអំណាចលើក្នុងខ្លួនបន្តិចម្ដងបានន័យថាដំបូងឡើយគឺយើងអត់ដឹងទេអត់ដឹងថាអូត្រូវចូលរួមការពារជាតិរបៀបម៉េចអូរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាឆ្នាំ1993នេះល្អហើយប៉ុន្តែហេតុអ្វីបានជាគេតែងតែមានការវិសោធនកម្មច្បាប់តើវិសោធនកម្មច្បាប់នឹងមានការចូលរួមធ្វើជាប្រជាមតិអត់ហើយបើអត់មានទេតើពលរដ្ឋត្រូវធ្វើដោយរបៀបណាអញ្ចឹងក្នុងចំណុចនេះក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរមរុខខ្ញុំគិតថាដំបូងដែរគឺខ្ញុំសិក្សាជ្រាវយល់អំពីឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅពេលដែលខ្ញុំសិក្សាជ្រាវយល់ដឹងខ្លះៗហើយខ្ញុំក៏ចាប់ផ្ដើមមានតំណែងដំណងជាមួយនឹងស្ថានទូតនៅប្រទេសកម្ពុជានៅប្រទេសខ្មែរយើងណាចាពួកអីដេសាតែស្ថានទូតទាំងអស់គេមកដេសាតែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះឯងគឺគេមកដូចជាអ្នកខ្លមមើលពិសេសរបស់អង្គការសហជីវជាតិបានគេហៅថាស្ពតអ្នករាយការណ៍ពិសេសចាលោកវិទិតតែក្នុងនោះគឺគេបានទៅសេក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅពេលដែលខ្ញុំបានសិក្សាជ្រាវយល់ទើបខ្ញុំដឹងថាអូតាមពិតទៅស្ថាប័នអង្គការលៀនលៀនហ្នឹងគេមកខ្លមមើលតកតងនឹងសិទ្ធិមនុស្សនៅប្រទេសកម្ពុជាយើងហ្នឹងគឺគោលការណ៍សិទ្ធិមនុស្សហ្នឹងគឺសំខាន់ណាអញ្ចឹងនៅពេលដែលប្រជាពលរដ្ឋចាប់ផ្ដើមសិក្សាអំពីច្បាប់គឺគាត់យល់ដឹងថាអូសិទ្ធិរបស់ប្រជាពលរដ្ឋមាន5អំណាចធំធំរបស់យើងច្បាប់អំណាចកម្ពុជា3គឺសភាលីតិគឺអំណាចលីតិបញ្ញត្តិលីតិប្រតិបត្តិអំណាចតុលាការអំណាចសារព័ត៌មានហើយនឹងអំណាចប្រជាពលរដ្ឋសិទ្ធិអំណាចប្រជាពលរដ្ឋនឹងដែលបានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជារបស់យើងដែលគេនិយាយរៀបរាប់អំពីសិទ្ធិសេរីភាពក្នុងការចូលរួមធ្វើនយោបាយនឹងសិទ្ធិផ្សេងៗទៀតដែលគេបានចែងហើយនឹងកតិកាសញ្ញាអនុសញ្ញាដែលដែល
ជាច្បាប់អន្តរជាតិស្តីពីសិទ្ធិមនុស្សដែលតាក់ទិនណានិយាយរួមគឺឲ្យតាក់ទងលើសិទ្ធិមនុស្សគឺកម្ពុជាត្រូវតែទទួលយកទាំងអស់ដោយសារតែនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺគេបានសរសេរក្តោបជាមួយថាឲ្យតាក់ទិនជាមួយនឹងសិទ្ធិមនុស្សប្រទេសកម្ពុជាគឺត្រូវទទួលយកហើយក្នុងនេះដែរនៅក្នុងឧបសម្ព័ន្ធទី5សភាខ្ញុំសូមបញ្ជាក់ទៀតក្នុងបណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាគេបានសរសេរអានេះយើងនិយាយពីរដ្ឋធម្មនុញ្ញនៅក្នុងឆ្នាំ93នៅពេលដែលអនុវត្តដំណាក់កាលអន្តរការរៀបចំការបោះឆ្នោតរៀបចំជនភៀសខ្លួនការដកកងកម្លាំងបរទេសការរំសាយកងទ័ពភៀសទីខ្មែរយ៉ាងហោចណាស់ក៏បាន 70% ហើយ SNC នឹងត្រូវចូលរួមសហការធ្វើកិច្ចការងារដោយស្ម័គ្រចិត្តដោយត្រង់ត្រង់ជាមួយនឹងអន្តរជាតិហើយតែនេះយើងនិយាយពីគោលបំណងរបស់កិច្ចព្រមព្រៀងដែលគេតម្រូវឲ្យធ្វើរៀបមកដើម្បីឲ្យប្រទេសកម្ពុជានឹងមានឯករាជ្យអធិបតេយ្យភាពខ្លួនឯងបានន័យថាអត់នៅស្ថិតនៅក្រោមគំនាបបង្ករបស់បរទេសណាមួយហើយភាគីខ្មែរទាំងអស់គឺត្រូវរំសាយចលនាពីមុនមកទាំងអស់ព្រោះដោយសារតែក្នុងការបង្កើតរដ្ឋាភិបាលថ្មីមួយនោះបានន័យថាគឺបង្កើតថ្មីហើយអត់មានយកអាចារ្យយកមកដាក់ថ្មីទេគឺបង្កើតថ្មីហើយថ្មីនេះកើតឡើងពីអីគឺកើតឡើងពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវហើយរដ្ឋាភិបាលនេះគឺមួយមិនមែន2ចាឥឡូវយើងនិយាយពីគោលបំណងរបស់កិច្ចព្រមព្រៀងដែលគេសរសេររៀបរាប់ហ្នឹងអញ្ចឹងក៏តាភិបាលរដ្ឋខ្មែរនេះសិក្សាឆ្ពេញយល់ហើយនៅក្នុងនេះគេបាននិយាយថានៅពេលដែលមានការកែប្រែវិសោធនកម្មអីក៏ដោយគឺត្រូវធ្វើទាំងពីរនេះគេថាក្នុងចំណុច1ខ្ញុំសូមអានទៀតណារដ្ឋធម្មនុញ្ញគឺជាច្បាប់កម្ពុជារបស់ប្រទេសគេអាចធ្វើការកែប្រែរដ្ឋធម្មនុញ្ញនេះបានលុះត្រាតែមានរបៀបរបបចាត់តាំងមួយតាក់ទងដល់ការយល់ព្រមពីអង្គការនីតិបញ្ញត្តិការធ្វើជាប្រជាមតិឬក៏ដោយវិធីទាំងពីរនេះតែម្ដងចា៎អញ្ចឹងបើសិនជាគេចង់កែប្រែអូខេក្នុងនេះគឺគេថាកែប្រែបានតែប៉ុន្តែការកែប្រែនោះគឺមិនអាចប្រឆាំងអំពីគោលការណ៍របស់កិច្ចព្រមព្រៀងឬក៏រំលោភសិទ្ធិមនុស្សទេបានន័យថាបើសិនជាវិសោធនកម្មនឹងវាប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋសិទ្ធិក្នុងការបញ្ចេញមតិសិទ្ធិក្នុងការចូលរួមធ្វើនយោបាយសិទ្ធិក្នុងការបង្កើតធ្វើអ្វីមួយដែលគេហៅថាចូលរួមការពារប្រទេសចូលរួមធ្វើនយោបាយជាតិបែរជាមានការគៀបសង្កត់មានការកម្រៀងកំហែងអានោះគឺអត់បានទេព្រោះអីគេបានសរសេរថាដោយសារតែប្រវត្តិសាស្ត្រថ្មីថ្មីនេះចំណុចទី2គេបានសរសេរទៀតខ្ញុំសូមអានត្រង់នឹងបន្តិចចំណុចទី2ប្រវត្តិសាស្ត្រថ្មីថ្មីប្រកបដោយសោកនាដកម្មនៃកម្ពុជាទាមទារឲ្យមានវិធានការពិសេសវិធានការពិសេសដើម្បីធានាការពារសិទ្ធិមនុស្សអញ្ចឹងសិទ្ធិមនុស្សនេះគឺសំខាន់មែនទែនអញ្ចឹងហើយគេដាក់ទៀតថាដូច្នេះហើយដូច្នេះរដ្ឋធម្មនុញ្ញត្រូវរួមមានសេចក្តីថ្លែងការណ៍រួមមួយអំពីសិទ្ធិជាមូលដ្ឋាននៅក្នុងនោះមានសិទ្ធិក្នុងការរស់រានសេរីភាពរបស់បុគ្គលសន្តិសុខសេរីភាពក្នុងការធ្វើដំណើរសេរីភាពក្នុងជំនឿសាសនារួមប្រជុំគ្នានិងបង្កើតសមាគមរួមមានគណៈបកនយោបាយនិងសហជីពដំណើរការតុលាការត្រឹមត្រូវនិងស្មើនិងភាពស្មើគ្នាចំពោះមុខច្បាប់ការការពារកុំឲ្យមានការដកហូតសិទ្ធិដោយវិធីផ្តាច់ការឬការដកហូតកម្មសិទ្ធិឯកជនដោយគ្មានការសងជំនឿចិត្តដល់ត្រឹមត្រូវនិងសេរីភាពដោយគ្មានការប្រកាន់រើសអើងពូជសាសន៍ជនជាតិជំនឿសាសនាឬភេទឡើយចាចំណុចហ្នឹងនៅពេលដែលយើងសិក្សាមកទៅយើងដឹងថាវាគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលប្រទេសយើងគឺតម្រូវឲ្យដឹកនាំតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងខ្ញុំសូមចូលរួមត្រួសត្រាខ្លីៗណាអញ្ចឹងអ្វីដែលជាដើមដៃគឺពលរដ្ឋគឺត្រូវសិក្សាឆ្ពេញយល់អំពីច្បាប់
នៅពេលដែលយើងយល់ដឹងអំពីច្បាប់ហើយបងប្អូននឹងមានកម្រិតថាអូអញ្ចឹងច្បាប់សិទ្ធិមនុស្សហ្នឹងគឺសំខាន់ណាស់ក្នុងនាមយើងជាពលរដ្ឋចាព្រោះឯពលរដ្ឋគឺត្រូវតាមច្បាប់ពិភពសិក្សាឲ្យយល់អំពីគុណតម្លៃច្បាប់ហើយយើងនឹងដឹងថាយើងនឹងត្រូវធ្វើអីបន្តទៀតហើយដូចជាខ្ញុំកំពុងនិយាយជាមួយបងប្អូនអញ្ចឹងបើសិនជាប្រទេសកម្ពុជាតម្រូវអាចដឹកនាំតាមបែបកុម្មុយនីសតែការគឺយើងអត់មានសិទ្ធិមកប្រជុំគ្នាទៅជជែកគ្នាអំពីរឿងជាតិបានទេការសម្រេចចិត្តនោះគឺថ្នាក់ដឹកនាំអ្នកមានអំណាចគេចង់ធ្វើអីគេធ្វើអីទៅតាមអំពើចិត្តហើយក៏ប៉ុន្តែក្នុងច្បាប់ដែលមានការពន្យល់ជាអន្តរជាតិតែក្នុងនោះគឺលោកអគ្គលេខាធិការអង្គការសហជីពបានបញ្ជូនអ្នករាយការណ៍ពិសេសមកឆ្លងមើលស្ថានភាពនៅកម្ពុជានេះឯងដែលគេដឹងថាពីមុនមកប្រទេសកម្ពុជានោះគឺមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់អញ្ចឹងនៅពេលដែលគេអនុវត្តដំណាក់ការអន្តរការនេះទោះបីជាត្រឹមត្រង់ឬក៏មិនត្រឹមត្រូវក៏គេមានអ្នកឆ្លងមើលពិសេសទៀតតាម3រាយការណ៍ទៅមហាសន្និបាតជារៀងរាល់ឆ្នាំហើយនៅពេលដែលរដ្ឋាភិបាលកម្ពុជាធ្វើអ្វីខុសពីគោលបំណងរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺគេមានការណែនាំអីអញ្ចឹងក្នុងកិច្ចព្រមព្រៀងនេះក៏គេបាននិយាយដែរថាឲ្យដោះស្រាយដោយសន្តិវិធីអញ្ចឹងក្នុងនាមយើងជាពលរដ្ឋនៅពេលដែលយើងមើលឃើញបញ្ហាជាក់ស្ដែងនៅវិបមិនក្តីគឺយើងត្រូវប្រើចិត្តមួយគឺថាដោះស្រាយដោយសន្តិវិធីដែលមានក្រមសីលធម៌វិជ្ជាជីវៈមួយគ្នាបាននេះថាម៉េចហ្នឹងថ្នាក់ដឹកនាំក៏ត្រូវចេះគ្រប់ប្រជាពលរដ្ឋត្រូវចេះគ្រប់ថ្នាក់ដឹកនាំយើងអត់អាចឈ្លោះប្រកែកគ្នាឬក៏វាយប្រហារគ្នាអត់មានអីចំណេញទេអញ្ចឹងមានតែយើងកាន់ច្បាប់មកតិចលើតុកឲ្យចរចាទាំងអស់គ្នាតាមបីប្រយោជន៍ជាតិទាំងអស់គ្នាព្រោះអីប្រជាពលរដ្ឋថ្នាក់ដឹកនាំគឺស្រឡាញ់ជាតិទាំងអស់គ្នាអញ្ចឹងយើងនិយាយយកច្បាប់ពីគោអត់អាចយកតាមគំនិតលោកអរគុណចាអរគុណលោកវិនដូចថាពេលយើងតតិចដែរអមបងប្អូនដូចថាថ្ងៃនេះគឺពួកយើងធ្វើការផ្សាយតាមរយៈកម្មវិធី Zoom ដើម្បីឲ្យបងប្អូនបានចូលរួមដែរដូច្នេះអបងប្អូនមិនបានឃើញមុខពួកខ្ញុំដូចថាតែម្នាក់ៗសត្វតែជីវ៉ាអ៊ីនធឺណិតខ្សោយស្ទើរទៅទាំងអស់គ្នាណាដូច្នេះទៅមិនបានឃើញមុខមាត់ជាក់ស្ដែងកាយវិការភ្នែករបស់យើងទេតែបានឃើញត្រឹមតែរូបថតដែលជាកម្មវិធី Zoom ហ្នឹងតែមើលថ្ងៃស្អែកពួកយើងនឹងមកពិធីសាសមកមើលព្រោះថ្ងៃនេះដើមម៉ោងក៏បងប្អូនចូលហ្នឹងក៏បាក់ដែរចាអញ្ចឹងបច្ចៈប៉ុណ្ណឹងពួកបងប្អូនឆ្ងល់រឿងថាមិនឃើញមុខណាដោយសារតែយើងសោមមកទីខ្ញុំសូមធ្វើការជាការសង្ខេបដោយតែកំណត់បងប្អូនបានចូលរួមដែរតែខ្ញុំសូមបញ្ជាក់តែ2ទេជាគំនិតសង្ខេបថាបើតើយើងគុំមិនយើងអាចចូលរួមការពាររដ្ឋធម្មនុញ្ញបានទោះបីជាយើងបានបញ្ជាក់ថាមុនបង្កើតបានរដ្ឋធម្មនុញ្ញនឹងត្រូវធ្វើអីគេខ្លះហើយនៅពេលដែរជាការអនុវត្តជាក់ស្ដែងបែបណាមានតែយើងជាអ្នកសិក្សានេះឯងជាអ្នកបន្តបេសកកម្មនឹងនៅក្នុងការផ្ទៀងផ្ទាត់គ្នាទៅពួកខ្ញុំបានបញ្ជាក់តាមដំណើរការនីតិវិធីនៃច្បាប់ថាត្រូវធ្វើអីគេខ្លះមុនមានរដ្ឋធម្មនុញ្ញតែការអនុវត្តជាក់ស្ដែងបែបណាបងប្អូនត្រូវឡើងថ្លែងហើយបងប្អូនរកគន្លឹះឡើងវិញថាចុះយើងធ្វើអីបច្ចុប្បន្ននេះទី2ដែលចង់បញ្ជាក់ជាកំណត់ថា2ទេក្នុងការចូលរួមការពាររដ្ឋធម្មនុញ្ញបានហ្នឹងត្រង់ថាទី1គឺការដែលយើងជាពលរដ្ឋត្រូវតែបន្តនៅក្នុងការចូលរួមជំរុញទាមទារឲ្យមានការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាពិសេសគឺកិច្ចព្រមព្រៀងតែតកតិនទៅនឹងអធិបតេយ្យភាពបូរណភាពឯកេឯកភាពជាតិនៃកម្ពុជាទំព័រ270ដល់ទំព័រ274កិច្ចព្រមព្រៀងនេះសំខាន់ណាស់ដែលធានានៅឯករាជ្យធានាអភិក្រមធានានៅឯកភាពធានាឲ្យខ្មែរអាចមាននីតិរដ្ឋទ
ទី2គឺការធានានៅការអនុវត្តសេចក្តីក្នុងការស្តីពីការស្ដារនិងការកសាងកម្ពុជាឡើងវិញពីព្រោះតែការណាតែបរទេសឧទាហរណ៍ណាបរទេសអាចដោះប្រាប់សេដ្ឋកិច្ចខ្មែរបានអញ្ចឹងមិនដែលគេអាចបញ្ជាលើការដឹកនាំរបស់ខ្មែរហើយអញ្ចឹងខ្មែរទៅមានរដ្ឋធម្មនុញ្ញដែលជារដ្ឋធម្មនុញ្ញនៃការពារប្រយោជន៍ខ្មែរយ៉ាងម៉េចទៅបានអញ្ចឹងថាតើយើងធ្វើយ៉ាងម៉េចក្នុងការទាមទារតបឲ្យមានការអនុវត្តតែក្រមរដ្ឋសន្តិភាពទីក្រុងប៉ារីសរឿង3តូចៗដែលពួកយើងតែងតែធ្វើទី1គឺការដែលយើងធ្វើតែរៀនហើយរៀននេះមិនមែនរៀនតែនៅក្នុងតាមរយៈការផ្សាយនេះទេបងប្អូនអានបងប្អូនជជែកបងប្អូនបង្កើតចំនួនសត្វតែជាវិធីសាស្ត្រនៃការរៀនទី2គឺការដែលយើងខំចែករំលែកគ្នាហើយទី3នោះគឺការទៅគោះទ្វារស្ថានទូតនានាដែលជាភាគីហត្ថលេខីដែលមាននៅក្រុងភ្នំពេញឬក៏បងប្អូននៅឆ្ងាយដូចវិញក្តីនៅកូរ៉េដូចចន្ទាដូចបងប្អូននៅកូរ៉េនៅជប៉ុននៅថៃនៅម៉ាឡេសូមបន្តផ្ញើសារឬក៏ទំនាក់ទំនងមកពួកគេផ្ទាល់ពួកយើងទៅគោះទ្វារគ្នាបដាក់គ្នាបែបហ្នឹងឯងទើបយើងអាចចូលរួមជួយជាតិយើងបានអញ្ចឹងនេះគឺជាកំណឹះទី1ដែលមាន3ចំណុចតូចៗនៅក្នុងហ្នឹងហើយទី2គឺការដែលយើងត្រូវចាប់ដើមធ្វើនៅក្នុងការធានាបង្កើតមន្ត្រីនិងមេដឹកនាំនយោបាយជាមន្ត្រីនិងមេដឹកនាំនយោបាយស្នេហាជាតិទើបមន្ត្រីមេដឹកនាំនយោបាយនឹងគឺអាចការពាររដ្ឋធម្មនុញ្ញខ្មែរបានកុំឲ្យការកែប្រែឬក៏សើររដ្ឋធម្មនុញ្ញម្ដងទៅជាកែប្រែឲ្យជាតិរលាយអីគឺកែប្រែឲ្យត្រឹមត្រូវទៅតាមរូបប្រព័ន្ធអញ្ចឹងគន្លឹះ3ដែលជាមូលដ្ឋានគ្រឹះនៅក្នុងការផ្ដើមធ្វើទៅបានគឺពលរដ្ឋឯកតានាមគឺពលរដ្ឋសកម្មគឺពលរដ្ឋនីតិរដ្ឋដូចតែពួកយើងបញ្ជាក់3គន្លឹះនេះប្រហែល7-8ខែនេះហើយអញ្ចឹងមិនបញ្ជាក់បន្ថែមច្រើនទេនៅត្រង់ការធ្វើជាពលរដ្ឋឯកតានាមដែលផ្ដោតសំខាន់ហ្នឹងត្រង់ថាបងប្អូនទៅតាមដាននៅបេក្ខជននៃគណៈបកនយោបាយជាប់ឆ្នោតទាំងអស់ពីព្រោះបោះឆ្នោតតាមបែបសមាមាត្រមានន័យថាយើងអត់មានត្រូវក៏តាមដានបេក្ខជនអីទេប៉ុន្តែដោយសារតែយើងប្រើចរិតលក្ខណៈឯកតានាមដូច្នេះយើងតាមដាននៅបេក្ខជននៃគណៈបកនយោបាយដែលនឹងជាប់ឆ្នោតហើយបន្តតាមដានបន្តកត់ត្រានៅពេលដែលពួកគេខ្លាយទៅជាមេដឹកនាំហើយចេះបង្កើតចំនួនពីរដ្ឋធម្មនុញ្ញយកទៅសួរពួកគេយកទៅថតដល់យកទៅសួរហើយយើងថតទុកជាផុសតាងទុកទៀមទាទុកតវ៉ាទី2គឺធ្វើជាពលរដ្ឋនីតិរដ្ឋដែលយើងរៀនប្រើប្រាស់នៅអំណាចទាំង5បើកាន់តែអំណាចទាំង5នេះធ្លាក់ក្នុងកណ្ដាលដៃបិសាចហើយពួកគេនឹងឯងបានលេះប្រើអំណាចទាំង5ហើយគឺបន្តកែប្រែរដ្ឋធម្មនុញ្ញឲ្យប្រះចាកឲ្យកែប្រែពីមន្ត្រីល្អឲ្យទៅជាមន្ត្រីក្បត់ជាតិទាំងអស់កែប្រែពីមេដឹកនាំនយោបាយស្នេហាជាតិទៅជាមេដឹកនាំនយោបាយលួចជាតិលួចជាតិទាំងអស់នឹងឯងចុងក្រោយគឺការធ្វើជាពលរដ្ឋសកម្មដែលសកម្មនៅក្នុងការរៀនរដ្ឋធម្មនុញ្ញរបស់យើងហើយបើទោះបីជាពួកយើងចូលរួមបកស្រាយមែនតែពេលដែលបងប្អូនជឿគឺជឿឯកសារពួកឯកសារមិនចេះក្បត់មិនចេះអង្គុយខកចិត្តខូចចិត្តដូចអ្នកដែលបកស្រាយទេប៉ុន្តែស្ដាប់ទាំងពីរហើយធ្វើការពិចារណាទី2គឺយើងសកម្មនៅក្នុងការរៀនកិច្ចព្រមព្រៀងដើម្បីឲ្យយើងអាចធានាអាចជំរុញចំណុចទី1និងចំណុចទី2ដែលខ្ញុំបានបញ្ជាក់នឹងហើយចុងក្រោយថាសកម្មនេះគឺយើងសកម្មប្រតិបត្តិសិលសមាធិបញ្ញាការមិនវិនិច្ឆ័យទាំងកាយទាំងវិចារទាំងចិត្តរបស់យើងត្រូវតែបង្ហាញពីព្រោះការដែលចំណុចខ្សោយរបស់ប្រភេទបិសាចឬក៏ជនប្រជាពិធត់ហ្នឹងគឺពួកគេខ្លាចច្បាប់ពួកគេខ្លាចសិលសមាធិបញ្ញាការមិនវិនិច្ឆ័យអញ្ចឹងពួកគេគឺមិនអាចយករដ្ឋធម្មនុញ្ញមកធ្វើជាលេសឬក៏មកធ្វើជាការបិទបាំងតទៅទៀតទេ
អញ្ចឹងខ្ញុំគិតថាអ្វីដែលបងប្អូនបានចែករំលែកថានឹងការសង្ខេបពីគំនិតនេះដែលអាចជួយបងប្អូនជំនួយភាសាថាបងប្អូននឹងធ្វើអីហើយបងប្អូនគិតចេញថាបងប្អូនត្រូវធ្វើអីបងប្អូនជួយសរសេរបញ្ជាក់ដើម្បីជាការលើកទឹកចិត្តដើម្បីជាការបញ្ជាក់ថាបងប្អូនក៏បាននៅក្នុងប្រធានបទជាមួយពួកយើងល្ងាចនេះដែរទោះបីជាបងប្អូនមិនបានឃើញមុខពួកយើងហើយពួកយើងមិនបានទៅសួរឆ្លើយឆ្លងជាមួយបងប្អូនច្រើនក៏ដោយណាអឺជំនាញហើយនឹងបើកម្ដៅមានអីជាការចូលរួមបញ្ជាក់ចុងក្រោយមុននឹងពួកយើងជម្រាបលាបាត់ក្នុងការផ្សាយនេះចា៎ហើយចំពោះខ្ញុំជាចុងក្រោយគឺចំណុចសំខាន់នៅពេលដែលយើងរៀនហើយយើងចេះបានមួយយើងចែកមួយទៅវាមានអីដែលយើងគួរឲ្យអាប់អោនកិត្តិយសណាព្រោះក្នុងនាមជាពលរដ្ឋខ្ញុំមកដឹងថាបណ្ឌិតគេអាចនឹងបាក់មុខបាក់មាត់អីបើសិនជាគេចែករំលែកទៅខុសអក្សរាវិរុទ្ធឬក៏ខុសពាក្យប៉ុន្តែចំពោះខ្ញុំក្នុងនាមជាពលរដ្ឋពីដំបូងគឺខ្ញុំអៀនខ្ញុំអីខ្លាចខ្មាស់គេដែរប៉ុន្តែនៅពេលដែលប្រឹងរៀនហើយយល់អំពីថាពេលដែលយើងធ្វើជាពលរដ្ឋកម្មពេលដែលយើងចង់ជំរុញឲ្យប្រាប់នឹងអនុវត្តគឺយើងត្រូវតែព្យាយាមចែករំលែកព្រោះច្បាប់នឹងអនុវត្តមិនមនុស្ស2 3នាក់ឬក៏មនុស្សមួយក្រុមអាចជំរុញឲ្យច្បាប់នឹងអនុវត្តទេគឺយើងជាពលរដ្ឋម្នាក់ម្នាក់រៀនបណ្ដើរចែករំលែកបណ្ដើរក្នុងនាមជាពលរដ្ឋហើយយើងចែករំលែកស្របទៅតាមខ្លឹមសារច្បាប់អញ្ចឹងវាអត់មានអីខុសគ្មានណាម្នាក់មកអាចមកចាប់ពលរដ្ឋដែលនិយាយអំពីច្បាប់ទៅដាក់គុកបានទេព្រោះប្រទេសយើងគឺជាប្រទេសប្រជាធិបតេយ្យអញ្ចឹងកន្លែងនេះគឺជាការសារចុងក្រោយនៅក្នុងការផ្សាយនេះណាបងប្អូនដែលសិក្សាអំពីច្បាប់ហ្នឹងគឺជួយមិនជួយឲ្យបងប្អូនព្យាយាមណាស្អានអានដើម្បីចែករំលែកកិលៈនេះត្រង់តែនិយាយពេលដែលយើងចែកទៅទីមួយគឺយើងចែកខ្លួនឯងទីពីរគឺយើងចែកទៅកាន់បងប្អូនមិត្តភក្តិយើងដទៃទៀតមិនថាការផ្សាយឬក៏ការថតវីដេអូឬក៏ការអាននៅចិត្តកូនឬក៏ចិត្តបងប្អូនឯងជាដើមគឺយើងអានព្យាយាមឲ្យលឺលឺឲ្យគេបានឮដែរអញ្ចឹងណាចានេះគឺជាកន្លឹះជំរុញឲ្យខ្ញុំគិតថាចង់ផ្សាយសារទៅកាន់បងប្អូនវិជ្ជាជីវៈទាំងអស់គ្នាចាអរគុណចាអរគុណចេជន្ទាមានអីបញ្ជាក់ចុងក្រោយដែរខ្ញុំក៏អត់មានអីច្រើនដែរបងខ្ញុំគិតថាអ្វីដែលពិសេសគឺគួរតែព្យាយាមចូលរួមអ្វីដែលខ្ញុំចង់និយាយជាបញ្ហាទូទៅចុងក្រោយដែរជាលេសរបស់យើងទាំងអស់គ្នានឹងគឺយើងរវល់ក្នុងការធ្វើការរវល់នឹងរឿងអីផ្សេងផ្សេងក៏ប៉ុន្តែខ្ញុំគិតថាអាចជឿតែចាំពេលទៅណេវាអត់មានសោះគឺយើងគួរតែឆ្លៀត1នាទីក្តី5នាទីក្តីធ្វើនៅអ្វីដែលជាចំណាយដែលជួយជាតិបានអានេះខ្ញុំគិតថាគឺជាអ្វីដែលយើងគួរតែធ្វើបើយើងចាំតែនេះយើងអាចធ្វើបាននេះអរគុណច្រើនបងខ្ញុំសូមជម្រាបលាបណ្ដាចុះអរគុណបងប្អូនជំនួយភាសាបងប្អូនណាដែលចង់បានឯកសារទីនៅកូរ៉េអីអាចទៅតងចន្ទាបានបងប្អូនណាដែលចង់បានឯកសារនៅស្រុកខ្មែរគ្រាន់តែនៅក្នុង comment នេះបងប្អូនតាមគឺស្ដាប់គំនិតគំនូរមកក្នុងការផ្សាយនេះមកបងប្អូនគំនិតគំនូរទៅបងប្អូនជំនួយភាសាហើយបងប្អូនណាដែលចង់ឲ្យមានវគ្គបណ្ដុះបណ្ដាលកិច្ចគំនិតសន្តិភាពទីក្រុងប៉ារីនៅប្រទេសរបស់បងប្អូននៅខេត្តក្រុងរបស់បងប្អូនជំនួយភាសាគំនិតគំនូរមកពួកខ្ញុំតែពួកខ្ញុំមានលេខទូរស័ព្ទហើយលេខទូរស័ព្ទទាំង4ខ្សែនេះគឺមាន Telegram ដែរអាចផ្ញើសារតាម Telegram មកបានតែបងស្រូនកាន់លេខទូរស័ព្ទ098
និងមកខ្សែទៀត097លេខ8 23 1091ហើយខ្ញុំកាន់ហ្នឹងគឺលេខ086ក៏បាន085ក៏បានលេខ23 1091ទំនាក់ទំនងសញ្ញោពីរដងជាការបញ្ជាក់ថាបងប្អូនជំនួយវិសាចង់ជួបហើយទៅការជជែកណាពួកយើងទាំងអស់គ្នាមានការចែករំលែកប៉ុណ្្នឹងចុះបងប្អូនជំនួយវិសាសូមក្រាបថ្វាយបង្គំលាសូម